្នុងថ្ងៃនេះអាមាភិបនឹងបាននាំយកនៅរឿងថ្មីមួយរឿងចន្ទកុមារជាដកចន្ទកុមារដែលជាបុត្ររបស់ព្រះជាពនាមឯករាជ្យហើយជាចៅណាជាចៅរបស់រាជាព្រះបាទវសវតីនៅនគរពុផវតីណាប្រពខាងដើមរឿងនៃបជាដកនឹងក្នុងកាលនោះព្រះសម្មាសម្ពុទ្ធព្រះអង្គគង់នៅនគររាជគ្រឹះនៅលើភ្នំកិច្ចកោតមុនលើដោយភិក្ខុសង្ឃទាំងឡាយក្នុងកាលនោះភិក្ខុទេវទត្តដែលមានបំណងដើម្បីនឹងធ្វើគុតព្រះសម្មាសម្ពុទ្ធច្រើនលើកច្រើនសាររហូតដល់តែខົບខិតជាមួយនឹងរាជាប្របាទអជាតសតោញុះញង់រហូតដល់តែប្របាទអជាតសតោនឹងសម្លាប់បៃតាឡើងសោយរាជញាតិយើងក៏បានដឹងរឿងនឹងមកពីភាពមិនចេះមិនដឹងភាពអវិជ្ជាដែលមានក្នុងសន្តានចិត្តអញ្ចឹងក៏ត្រូវប្រព្រឹត្តនៅបេតុឃាតគឺអរហន្តគឺសម្លាប់នៅបៃតាជាអនន្តរយកម្មណាចឹងទៅក៏បានឡើងក្រុងរាជទៅចំណែកឯភិក្ខុទេវទត្តបានដឹងថារាជាបាជាសតុឡើងក្រុងរាជហើយក៏ទៅជួបជួបទៅបានសំណេះសំណាលអំពីគម្រោងការរបស់ខ្លួនជាមួយនឹងបាជាសតុនឹងថាព្រះអង្គសម្លាប់ធ្វើឃាតបបៃតាទៅដើម្បីសោយរាជចំណែកឯទូបង្គំនឹងធ្វើគុតប្រពុតដើម្បីបានជាប្រពុតណាឥឡូវបំណងរបស់ព្រះអង្គបានសម្រេចហើយព្រះអង្គបានគ្រងរាជហើយនៅឡើយតែខ្ញុំព្រះអង្គអាមាភិបនឹងទេមិនទាន់បានសម្រេចឥឡូវសូមព្រះជាជួយចាត់ចែងដើម្បីនឹងរៀបចំនៅគម្រោងការថ្មីអជាសតោថាគម្រោងយ៉ាងម៉េចទៅថាឥឡូវលោកមហាបោពិតនឹងឲ្យកោះហៅពួកព្រានល្បីល្បាញខាងបាញ់ធ្នូនឹងមកមកក្រុងរាជគ្រឹះនឹងទាំងជនបទនឹងហៅមកហើយទៅក៏បានចម្រាញ់អ្នកខ្លាំងខ្លាំងនឹងបាន31នាក់ពូកែបាញ់ធ្នូណាអញ្ចឹងទៅព្រះរាជាបានជំរឹះបានអ្នកពូកែនឹងហើយក៏បញ្ជូនអ្នកទាំង31នាក់នឹងឲ្យទៅជួប
លោកម្ចាស់ទេវតាទៅណាប្រាប់ពួកព្រានទាំងអស់ហ្នឹងថាអ្នកទាំងឡាយតែជួបលោកម្ចាស់ទេវតាទៅបានក្នុងកាលនោះពួកព្រានទាំង31អ្នកនឹងមានព្រាមនុស្សខ្លាំងជាងគេណាក៏បានទៅជួបព្រះភិក្ខុទេវតាហ្នឹងទៅជួបតែភិក្ខុទេវតាហ្នឹងក៏បានប្រាប់អំពីបំណងរបស់ខ្លួនថាចង់ធ្វើគុតព្រះសម្មាសម្ពុទ្ធចឹងប្រើព្រាហ្នឹងអ្នកឯងទៅលើភ្នំកិច្ចកោតទៅដល់ទីនោះនៅនឹងចង្កេះភ្នំហ្នឹងព្រះសម្មាសម្ពុទ្ធហ្នឹងព្រះអង្គយាងចង្ក្រមពេលរសៀលហ្នឹងនៅចង្កេះភ្នំហ្នឹងអ្នកឯងទៅទីនោះហើយបាញ់ព្រួយដែលលៀបដោយឆ្នាំពឹសចំពោះព្រះសម្មាសម្ពុទ្ធទៅណាហើយពេលបាញ់ហើយអ្នកឯងធ្វើដំណើរមកតាមផ្លូវនេះមកប្រាប់ចឹងរៀបរាប់ប្រាប់ប្លង់ប្រាប់កន្លែងអីសពគ្រប់ហើយបានទៅនិយាយជាមួយនឹងព្រានពីរអ្នកទៀតនាយខាងខ្មាន់នាយខាងបាញ់ធ្នូថាអ្នកទាំងពីរត្រូវធ្វើដំណើរទៅតាមផ្លូវនេះហើយឃើញបរោះម្នាក់កាន់ធ្នូដើរមកអ្នកឯងត្រូវបាញ់សម្លាប់ចោលទៅបីបំបត្តិផោះតាងហើយធ្វើដំណើរមកតាមផ្លូវនេះវិញមកហើយឲ្យទៅនិយាយជាមួយនឹងព្រាន4នាក់ទៀតអ្នកឯងពេលឃើញបរោះ2នាក់ដើរមកអ្នកឯងសម្លាប់ទៅណាហើយដើរមកតាមផ្លូវនេះហើយទៅប្រាប់ព្រាន8នាក់ឲ្យមកចាំបាញ់បរោះ4នាក់ហ្នឹងហើយទៅប្រាប់បរោះ8នាក់ឲ្យមកចាំបាញ់នៅបរោះ4នាក់ណាតគ្នាអញ្ចឹងហើយឲ្យទៅបញ្ជាឲ្យបរោះ16នាក់ចាំបាញ់បរោះ8នាក់ដើម្បីបំបត្តិផោះតាងហោទេវតាធ្វើយ៉ាងហ្នឹងដើម្បីកុំឲ្យគេដឹងថាខ្លួនឯងហ្នឹងបញ្ជាឲ្យទៅសម្លាប់ធ្វើគុតព្រះសម្មាសម្ពុទ្ធនឹងនេះគឺជាកម្រោងការរបស់វិខោទេវតាហ្នឹងបានដល់ថ្ងៃដែលត្រូវទៅសម្លាប់ទៅធ្វើគុតព្រះសម្មាសម្ពុទ្ធព្រានហ្នឹងក៏ទៅតាមការចាត់ចែងរបស់វិខោទេវតាហ្នឹងមែនដល់ឃើញព្រះសម្មាសម្ពុទ្ធកំពុងចង្ក្រមមែនដល់ឃើញទៅក៏ចាប់ផ្ដើមលៀបព្រួញដោយឆ្នាំពឹសហើយបានបាញ់នៅព្រះសម្មាសម្ពុទ្ធយិទ្ធនូឡើងវឹបទៅទាន់បានបលែងផងជាប់ទាំងអស់កំរើកអត់រួច
ដោយអំណាចនៃរិទ្ធិរបស់ព្រះសម្មាសម្ពុទ្ធកម្រើកមានរួចទេណានៅជាប់នៅនឹងបលែងក៏បលែងមិនរួចដាក់វិញក៏ដាក់មិនរួចដែរចឹងទៅបានមើលទៅលែងរួចហើយព្រះអង្គក៏ពលលានៅរិទ្ធិនឹងវិញទៅក៏ដាក់ចុះប្រាប់ថានៃបរោះអន្តពាលអ្នកព្រោះហេតុតែការជឿនៅអ្នកដតីអ្នកបានធ្វើនៅកម្មធ្ងន់បៀតបៀនចំពោះព្រះសម្មាសម្ពុទ្ធព្រះរហន្តក្នុងលោកអញ្ចឹងទៅបានព្រានហ្នឹងក៏ដាក់ចុះនៅអាជ្ញាមិនមានចិត្តដើម្បីនឹងបៀតបៀនចំពោះព្រះសម្មាសម្ពុទ្ធទេលុតជង្គង់សុំកម្មាទោសតែខ្ញុំព្រះអង្គព្រោះអវិជ្ជាព្រោះការមិនចេះបណ្ដឹងព្រោះការវង្វេងសូមព្រះអង្គអត់នៅទោសនោះដល់ខ្ញុំព្រះអង្គណាបានព្រះអង្គសម្ដែងធម៌ទៅបានសម្រេចមគ្គផលទៅណាបានសម្រេចមគ្គផលទៅហើយក៏ព្រះអង្គថាអ្នកវិខោទេវទត្តទាំងឲ្យមកតាមផ្លូវណាហើយឲ្យទៅតាមផ្លូវណាវិញថាទៅតាមផ្លូវនេះអ្នកកំទៅតាមផ្លូវនឹងអីទៅតាមផ្លូវនេះវិញផតទៅមានបានទៅជួបអ្នកពីរអ្នកនោះឯណាពីរអ្នកនោះចាំយូរពេកមិនក៏មិនឃើញមកដើរទៅជួបព្រះជួបព្រះទៅព្រះអង្គសម្ដែងធម៌បានសម្រេចមគ្គផលដែរទៅណាហើយប្រាប់ព្រះអង្គថាអ្នកទាំងឡាយកំទៅតាមផ្លូវរបស់វិខុទេវទត្តប្រាប់ទៅតាមផ្លូវនេះវិញទៅទៅបាត់ទៅហើយបានបរោះ4អ្នកនោះបាត់យូរពេកមកចុះដើរឡើងមកជួបព្រះជួបទៅព្រះអង្គម្ដែងធម៌រួចផុតចាកទុកទៅបរោះ8អ្នកក៏អញ្ចឹង16អ្នកក៏អញ្ចឹងមកអញ្ចឹងទៅទៅជួបទេវទត្តទត្តសួរថាបានសម្រេចនៅសម្រេចស្អីណាព្រះសម្មាសម្ពុទ្ធព្រះអង្គមានឫទ្ធិអស្ចារ្យជាព្រះរហន្តនៅណាអាចដើម្បីនឹងធ្វើគុតរបស់គុតព្រះសម្មាសម្ពុទ្ធបាននោះយើងមិនត្រូវការដោយប្រាក់របស់អ្នកទេហើយក៏ត្រឡប់មកទៅជួបព្រះសម្មាសម្ពុទ្ធទៅសូមបួសទៅបួសទាំងអស់ទៅបានសម្រេចមគ្គផលទាំងអស់ជាព្រះរហន្តទាំងអស់ណាម្ដងទៅបាញ់ព្រះសោះហើយណាប៉ុន្តែរឿងនេះរឿងឧបនិស្ស័យដែលបានសំមកហើយវាមិនបានរត់ចោលទេណាតែនៅតែមានឱកាសឲ្យដឹកនាំឲ្យទៅនៅក្នុងផ្លូវល្អអញ្ចឹងតែមានឧបនិស្ស័យហើយគឺគង់នឹងបានសម្រេចជាមិនខាននឹងអញ្ចឹងបានដំណឹងហ្នឹងក៏លឺខ្យល់ខ្ចាយដល់ភិក្ខុទាំងឡាយភិក្ខុទាំងឡាយហ្នឹងក៏ដឹងប្រកាសអំពីរឿងហ្នឹងក៏សន្ទនាគ្នាមិនសមបើភិក្ខុទេវទត្តហ្នឹងប្រែគេឲ្យទៅធ្វើឃាតធ្វើគុតព្រះសម្មាសម្ពុទ្ធសោះនឹងចែកគ្នាទៅព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ជ្រាបនៅរឿងហ្នឹងក៏បានយាងទៅ
ចំពោះភិក្ខុទាំងឡាយគង់លើអាសនៈដែលគេក្រាលថ្វាយសំគួរណាអញ្ចឹងព្រះអង្គសួរអ្នកទាំងឡាយសន្ទនាគ្នារឿងអីរឿងវិខោទេវតតមានបំណងដើម្បីនឹងធ្វើគុតព្រះសម្មាសម្ពុទ្ធបានព្រះអង្គសម្ដែងថាខោទេវតតនេះមិនមែនជាយាមចង់សម្លាប់តថាគុតធ្វើគុតតថាគុតនឹងមែនតែជាតិនឹងទេណាសម្បីតែជាតិមុននឹងក៏មានបំណងយ៉ាងនឹងដែរព្រះអង្គគង់នៅស្ងៀមពិខុទាំងឡាយក៏អរតនីបានព្រះអង្គសម្ដែងថាក្នុងកាលនោះនៅនគរមួយឈ្មោះបពវតីណាព្រះជាពនាមឯករាជណាហើយមានប្របីតាពនាមវសវតីចំណែកឯខាងបុតបុតច្បងហ្នឹងគឺចន្ទកុមារចន្ទកុមារហ្នឹងគឺជាឧបរាជរបស់ព្រះជាបាទឯករាជហើយជាប្របីតារបស់ព្រះបរមពោធិសត្វហ្នឹងណាហើយមានព្រៀនមានព្រៀមម្នាក់ទៀតនោះឈ្មោះកណ្ដហាលព្រៀមណាខណ្ឌហាលព្រៀមណាព្រៀមនឹងឈ្មោះខណ្ឌហាលព្រៀមដែលជាបរោហិតជាបរោហិតរបស់ព្រះជាណាហើយព្រៀមហ្នឹងក៏បានទទួលណាទទួលភារកិច្ចមួយជាអ្នកកាត់ក្តីសំណុំរឿងក្តីអីផ្សេងផ្សេងណាគេមកប្តឹងអីដឹងអីហ្នឹងគឺខណ្ឌហាលព្រាមហ្នឹងហើយដែលជាអ្នកកាត់ក្តីនៅក្នុងសាលាវិនិច្ឆ័យក្តីហ្នឹងហើយខណ្ឌហាលព្រាមហ្នឹងជាប្រហិតដែលមានការទទួលនៅសំណោករបស់គេចឹងទៅត្រូវកាត់ក្តីឲ្យអ្នកដែលជាម្ចាស់ទ្រព្យហ្នឹងទៅជាមិនបានទ្រព្យហើយអ្នកដែលជាមិនមែនជាម្ចាស់មិនមែនជាម្ចាស់ទ្រព្យហ្នឹងហើយទៅជាអ្នកមានទ្រព្យទៅវិញបានទ្រព្យទៅវិញកាត់ក្តីហ្នឹងមិនប្រកបដោយធម៌ណាហេតុតែចង់បាននៅប្រាក់សំណោកហ្នឹងបានប្រាក់គេឲ្យមកចឹងទៅអានឹងរឿងលោភៈណាលោភៈដើម្បីបានប្រាក់នឹងមកសំបីថាត្រូវទៅធ្វើបាបយ៉ាងណាក៏សុខចិត្តដែរដើម្បីបានប្រាក់នឹងមកហើយមានបានតែប្រមាណណាតែយូរទៅស្លាប់ទៅចោលថាប៉ុន្តែសល់នេះសល់បាបហ៎ញ៉ែមានបានប្រយោជន៍អីទៅធ្វើឲ្យគេកើតទុក្ខលំបាកចិត្តស្រក់ទឹកភ្នែកព្រោះការវិនិច្ឆ័យរបស់យើងមិនសមរម្យហ្នឹងចឹងទៅអ្នកចាញ់ក្តីហ្នឹងមិនសុខចិត្តយំពេញណាណៃយ៉ាងទៅក្នុងកាលនោះព្រះបរមពោធិសត្វចន្ទកុមារនឹងធ្វើដំណើរពីកន្លែងរបស់ខ្លួនគិតថាទៅចូលគាល់ព្រះបិតាចូលគាល់ព្រះបិតា
ទៅក៏មកជួបអ្នកដែលយំមុខសាលាក្តីហ្នឹងសាលាវិនិច្ឆ័យក្តីហ្នឹងយំទៅសួរមិនក៏យំអញ្ចឹងថាចាញ់ក្តីខ្ញុំជាម្ចាស់ទ្រព្យតែត្រូវខណ្ឌាហារព្រាមនឹងវិនិច្ឆ័យឲ្យគេអ្នកម្ចាស់ទ្រព្យទៅវិញខ្ញុំនឹងត្រូវបាត់បង់ទ្រព្យសម្បត្តិយានិសមួយយានិសមួយប្រាប់ព្រះបរមពោធិសត្វព្រះបរមពោធិសត្វក៏សាររឿងរឿងក្តីនឹងវិញណាសាររឿងទៅក៏ដឹងរឿងណាជាម្ចាស់ទ្រព្យអីពិតប្រកបទាំងទៅរហូតដល់មហាជននឹងគេឲ្យពោផ្អើកឹកកងពេញនគរនឹងថាព្រះបរមពោធិសត្វនឹងជាអ្នកវិនិច្ឆ័យក្តីប្រកបដោយធម៌ណាផ្អើតាណីដែលព្រះជាប្របាទឯករាជនឹងសួរគេថាមានរឿងអីសំឡេងនឹងកឹកកងរឿងអីបានប្រាប់ទៅព្រះជាទូទៅព្រះជាព្រះបរមពុរិស័តចន្ទកុមារដែលជាព្រះជាបុត្ររបស់ព្រះអង្គនឹងវិនិច្ឆ័យក្តីប្រកបដោយធម៌ហើយឲ្យមហាជននឹងគេឲ្យពលសពសាធការសរសើរចំពោះចន្ទកុមារដែលជាឧបរាជរបស់ព្រះអង្គនឹងហើយព្រះជាបែបឯករាជ្យក៏ពេញបតីណាដឹងថាបុត្រនឹងជាអ្នកឆ្លៀសមានបញ្ញាឆ្លាតទៅអញ្ចឹងក៏បានផ្ទេរតំណែងនៃការវិនិច្ឆ័យក្តីនឹងឲ្យទៅព្រះជាបុត្រវិញគឺចន្ទកុមារអញ្ចឹងត្រូវដកតំណែងវិនិច្ឆ័យក្តីអំពីខណ្ឌាហារព្រាមនឹងណាហើយខណ្ឌាហារព្រាមការដែលមិនបាននៅត្រាប់សម្បត្តិហើយក៏ត្រូវកើតទុកមានគំនុំគុំគួនចំពោះព្រះបរមពោធិសត្វចាប់ផ្ដើមគុំគួនអាហ្នឹងវាទាស់តែរឿងលោភៈឯងវាត្រូវថាបានប៉ណ្ណេះមកបានប៉ណ្ណេះមកឯដល់ថាឥឡូវហ្នឹងវាអត់បានវាទៅជារឿងគុំគួនទៅជារឿងចង់ចង់អឃាតព្យាបាទចំពោះអ្នកដតីហើយនឹងរឿងកិលេសលោភៈទោសៈមោហៈហ្នឹងដែលមានក្នុងសន្តានចិត្តហ្នឹងគឺធ្វើបាបសត្វលោកណាស់ណាឲ្យសត្វលោកហ្នឹងទៅធ្វើអំពើអាក្រក់អីផ្សេងផ្សេងព្រោះហេតុតែការចិញ្ចឹមជីវិតការចិញ្ចឹមកុពះឬក៏ការបំពេញនៅសេចក្តីត្រូវការរបស់តួតណ្ហាហ្នឹងណាចាំខណ្ឌាហារព្រាមហ្នឹងក៏មានចិត្តគំនុំគុំគួននឹងព្រះបរមពុរិស័តគិតថាពេលណាមួយនឹងសម្លាប់ព្រះបរមពុរិស័តឲ្យបានណាគិតអក្រអក្រីនៅថ្ងៃមួយនោះព្រះជាបាទឯករាជដែលជាបបីតាព្រះបរមពុរិស័តយល់ព្រះសុបិនឃើញឋានតាវតੰងឃើញមានទេវតាប្រកបដោយរតនៈ7ប្រការមានស្រីអប្សរនឹងស្អាតស្អាតឃើញសួនវិសៀននឹងក៏ស្អាតស្រស់គួរឲ្យរីករាយណាមានស្រះបោករណីនឹងគឺថ្លាស្អាតមានផ្កាបទុំផ្កាអបល
ការផលិតដែលដោះក្នុងស្រះនឹងស្អាតមានកំពង់រៀបស្មើណាមានកំពង់ល្អហើយឃើញទេសភាពនៅឋានតាវតឹងនឹងគួរដល់ការត្រេកអរមែនតែនរីករាយមែនតែនជាប់ជំពាក់ឃើញពួកស្រីអប្សរនឹងស្អាតស្អាតមកចោមរោមហែហមឃើញថាមនុស្សវាស្អាតប៉ុណ្ណឹងហើយដល់ឃើញទេវតាវាស្អាតក្រៃលែងនោះកើតចិត្តជាប់ជំពាក់យល់សបិនមកយប់ដឹងខ្លួនឡើងនឹកចង់ទៅឋានទេវតាណានឹកព្រលឹមឡើងនឹកឃើញចង់ទៅទេវតាធ្វើម៉េចបានទៅទេវតាទេណាណាចង់ទៅកើតជាទេវតាណាមានសម្បត្តិជាទឹកអញ្ចឹងចង់ណាយើងអត់ដឹងថាទេវតាហ្នឹងមានសម្បត្តិយ៉ាងណាយើងអត់ដឹងទេយើងដឹងឃើញអ្នកមានទ្រព្យសម្បត្តិច្រើនគេមានផ្ទះធំតំណុំខ្ពស់មានគ្រឿងប្រើប្រាស់ល្អល្អយើងចង់បានបែបហ្នឹងណាតែទេវតាហ្នឹងគឺក្រៃលែងជាងហ្នឹងរាប់រយដងណារាប់ម៉ឺនដងល្អក្រៃលែងណាស់ហ្នឹងដែលជាទីជាប់ជំពាក់ជាប់បតីរបស់ព្រះជាប្របាទឯករាជតើព្រឹកឡើងខណ្ឌហាលព្រាមទៅគាល់ព្រះជាទាំងព្រលឹមទៅសួរព្រះអង្គព្រះជាជប់មិញហ្នឹងផ្ទុំលក់ទេណាលក់ស្អីអាមាត្យអើយយើងយល់សុបិនឃើញឋានទេវតាល្អណាស់អាមាត្យល្អណាស់ប្រោហិតយើងសួរអ្នកតើធ្វើយ៉ាងម៉េចបានទៅទេវតាធ្វើយ៉ាងម៉េចធ្វើទៀនឬក៏ធ្វើអីសួរបានក្នុងកាលនោះព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងនៅក្នុងវិជាដកចន្ទកុមារនៅក្នុងសតនបិដកខតកនិកាយជាដកព្រះអង្គសម្ដែងថាព្រះបាទឯករាជអ្នកមានអំពើអាក្រក់នៅក្នុងក្រុងពភវតីនោះសួររកផ្លូវទៅព្រហ្មលោកនិងបរោហិតឈ្មោះខណ្ឌហាលជាពូជពងព្រំជាមនុស្សល្ងងងវែងថាណាសួរមនីលព្រាមអ្នកជាមនុស្សឆ្លៀសក្នុងធម៌វិន័យសូមអ្នកប្រាប់ផ្លូវឋានសួគ៌តាមទំនងដែលពួកជនធ្វើបន់ទាំងឡាយហើយចេញចាកលោកនេះទៅកាន់សុគតិដូច្នោះសួគ៌អ្នកឯងជាអ្នកឆ្លៀសក្នុងធម៌វិន័យអញ្ចឹងណាណែលោកឯងវង្វេងដែរសួរចាំអ្នកវង្វេងទៀតនោះអ្នកឯងឆ្លៀសក្នុងធម៌វិន័យហើយប្រាប់ខ្ញុំមកផ្លូវទៅឋានសួគ៌ហ្នឹងគេធ្វើយ៉ាងម៉េចបានទៅឋានសួគ៌ដំណងដែលពួកជនដែលបានធ្វើបន់ទាំងឡាយហើយចេញចាក់លោកនេះទៅកាន់ឋានសួគ៌នឹងគេធ្វើបន់ណាម៉េចណាសួរព្រាមនឹងព្រាមនឹងបានឱកាសណាគំនុំគុំគួនយូរហើយចំពោះព្រះបរមពុរិស័ទណាដល់អញ្ចឹងទៅបានឱកាសពេលហ្នឹងប្រាប់ទៅទូទៅព្រះរាជាថាបបិទ្ធព្រះទេវៈ
ពួកជនធ្វើបន់ទាំងឡាយឲ្យទៀនដល់ក្រៃលែងសម្លាប់បកុលដែលមិនគួរសម្លាប់ទាំងឡាយឲ្យទៅកាន់សុគតិយ៉ាងនេះថាពួកជនអ្នកធ្វើបន់ហើយណាធ្វើបន់ហើយឲ្យទៀនហើយណាប៉ុន្តែបកុលសម្លាប់នៅបកុលដែលមិនគួរសម្លាប់ណាសំដៅទៅចំពោះបត់និងភរិយាហ្នឹងណាដែលមិនគួរសម្លាប់សោះណាបុគ្គលដែលសម្លាប់នៅបុគ្គលដែលមិនគួរសម្លាប់ណាសម្លាប់នៅបុគ្គលដែលមិនគួរសម្លាប់រំលែងបានទៅកាន់ឋានសួគ៌ណាឥឡូវយល់យ៉ាងដែរណាមិនមែនជាបដិបត្តិណាខ្លួនឯងប្រកែកអញ្ចឹងមិនគួរសម្លាប់កូនឯងទៅណាតែនេះរឿងគំនុំគំនុំបានពរិជាសួរទៀតថាទៀនដល់ក្រៃលែងនោះដូចម្ដេចក្នុងលោកនេះបកុលទាំងឡាយដូចម្ដេចដែលមិនគួរសម្លាប់ចូលអ្នកប្រាប់សេចក្ដីនោះដល់យើងយើងនឹងបូជានឹងឲ្យទៀនទាំងឡាយម៉េចទៅទៀនដល់ក្រៃលែងនោះហើយសម្លាប់បកុលដែលមិនគួរសម្លាប់នឹងសម្លាប់ម៉េចទៅណាគេឯងប្រាប់យើងមកចាំយើងធ្វើណាបានខណ្ឌហាលព្រាមនឹងលែងមែនតើពេលនេះឱកាសមានណាគិតថាដើរប្រាប់តាចន្ទកុមារមួយគេដឹងរឿងតែឯងគុំគួនហើយអញ្ចឹងមានប្រាប់ទាំងអស់មកសម្លាប់ទាំងអស់មកណាបានថាបបិទ្ធប្រទេវៈព្រះអង្គក៏បីបូជាដោយព្រះរាជបុត្រទាំងឡាយផងដោយព្រះអគ្គមហេសីទាំងឡាយផងដោយអ្នកនិគមគឺពួកសេដ្ឋីទាំងឡាយផងបបិទ្ធប្រទេវៈព្រះអង្គក៏បីបូជាដោយគោឧសភៈសេះអាជិន័យទាំង4ទាំង4ណា4 4ណាសេះអាជិន័យ4គោឧសភៈ4ហើយដោយសัตว์ជើង4នឹង4 4យ៉ាងទៀតទាំងអស់ព្រះអង្គបានទៅឋានសួគ៌ហើយហ្នឹងប្រាប់ថាបុតមួយមិនតំណងអញ្ចឹងដាក់ទាំងអគ្គមហេសីទៀតព្រះអង្គបូជាសម្លាប់នៅព្រះរាជបុត្រទាំងឡាយផងហ្នឹងបូជាសម្លាប់នៅអគ្គមហេសីផងនិងអ្នកនិគមពុសិទ្ធិនឹង4អ្នកទៀតសម្លាប់អស់យកទៅបូជាយ៉ាញ់ណាសម្លាប់សត្វគោសត្វសេះអាជិន័យសត្វជើង4អីផ្សេងផ្សេងធ្វើពិធីបូជាយ៉ាញ់ដើម្បីបានទៅកាន់ឋានសួគ៌ហ្នឹងបានព្រះជាក៏ធ្វើយ៉ាងហ្នឹងមែនណាបានទៅកាន់ឋានសួគ៌ធ្វើយ៉ាងហ្នឹងពិតមែនណាថាមែនហើយហ្នឹងគឺការងារហ្នឹងអត់មាននរណាគេធ្វើបានទេប្រសិនបើព្រះអង្គធ្វើបានគឺជារឿងអស្ចារ្យណាស់ព្រះអង្គនឹងបានទៅកាន់ឋានសួគ៌ហើយណាហើយអ្នកដែលព្រមឲ្យព្រះអង្គសម្លាប់ហ្នឹងក៏បានទៅឋានសួគ៌ដែរណាមិនក៏មិនសម្លាប់តានឹងមុនណាឯងញាប់ទៅឋានសួគ៌ណាបានព្រះរាជាហ្នឹងក៏បញ្ជាណាបញ្ជាប្រកាសឡើងឲ្យទៅចាប់ព្រះរាជបុត្រចាប់អគ្គមហេសីចាប់នារីណានីដែលត្រូវយកមកបូជាយ៉ាញ់ហ្នឹងអើលពេញព្រះនគរណាជឿតាមខណ្ឌហាលព្រាមខណ្ឌហាលព្រាមហ្នឹងពង្វក់ព្រះរាជាព្រះរាជាអត់បញ្ញាណាជាបុគ្គលអត់មានបញ្ញាខ្វះការពិចារណានេះជឿតាម
សំឡេងកឹកកងសំឡេងគួរឲ្យខ្លាចលន់ឮឡើងក្នុងវាំងព្រោះឮព្រះរាជាអង្ការនោះថាព្រះកុមារទាំងឡាយនឹងអកមហេសីទាំងឡាយត្រូវសម្លាប់ផ្អើលពេញវាំងណាបានរាជានឹងបញ្ជាអាមាត្យឲ្យទៅនាំព្រះរាជបុត្រមកព្រះរាជបុត្រទាំង4មកបានព្រះរាជានឹងបញ្ជាទៅថាអ្នកទាំងឡាយចូលទៅប្រាប់កុមារទាំងឡាយគឺចន្ទកុមារ1សូរិយកុមារ1ផតសេនកុមារ1សុរកុមារ1ហើយនឹងវាមកោតកុមារ1អ្នកទាំងឡាយចូលមកប្រជុំគ្នាឲ្យមកប្រជុំគ្នាដើម្បីប្រយោជន៍ដល់ការបូជាយញ្ញបជាពួកអាមាត្យទៅចាប់ដែលព្រះអង្គពុទ្ធសាសឆ្ងល់អ្នកឯងមកចាប់យើងនឹងចាប់យ៉ាងម៉េចថាព្រះជាបញ្ជាមកឲ្យចាប់ព្រះអង្គយកទៅបូជាយញ្ញបានជីកុមារហ្នឹងក៏ទៅតាមគេទៅគេចាប់ចងជាប់ទាំងអស់ចងកុមារ4 5កុមារហ្នឹងចាប់យកទៅកន្លែងពិធីបូជាយញ្ញផ្អើគេផ្អើឯងវាជាលេងមែនតែនតែចឹងទៅបានប៉ុណ្ណឹងហើយវាជាទៀតឲ្យទៅចាប់កុមារីម្ដងបុត្រីណាអ្នកទាំងឡាយចូលទៅប្រាប់កុមារីទាំងឡាយគឺកុមារីឈ្មោះឧបសេនា1កោកេឡា1មុទិតា1នន្ទា1ថានាងទាំងឡាយចូលមកប្រជុំគ្នាជួបជុំគ្នាដើម្បីប្រយោជន៍ដល់ការបូជាយញ្ញឲ្យទៅហៅ4អ្នកនឹងមកទៀតកុមារីបុត្រីណាហៅមកនោះយំសសិសសរៈមកយំគេចាប់យកទៅសម្លាប់ណាសម័យពីដើមគឺសម្លាប់មនុស្សយកឈាមដើម្បីបូជាយញ្ញណាមានជំនឿសម្រាប់មនុស្សជំនាន់ដើមនៅតាមកុលសម្ព័ន្ធផ្សេងផ្សេងនឹងទៅសម្លាប់ព្រោះមានគេជំនឿទៅចំពោះអរិយអ្នកតាដើម្បីថាបានឈាមនឹងទៅយកទៅបូជានឹងស្រស់ស្រស់អញ្ចឹងទៅគឺគេបាននៅការរីកចម្រើនអីចឹងទៅហ្នឹងតាមជំនឿតាមជំនឿរបស់ពួកមនុស្សសម័យនោះបានចាប់មកយំពេញទៅនឹងហើយបានបញ្ជាទៅទៀតថាអ្នកទាំងឡាយចូលទៅប្រាប់មហេសីរបស់អញគឺនាងវិជ្ជា1នាងអេរាវតី1នាងកេសនី1នាងសុនន្ទា1ដែលជាស្ត្រីបរិបូរដែលលក្ខណៈដ៏ប្រសើរថានាងទាំងឡាយចូលមកជួបជុំគ្នាដើម្បីប្រយោជន៍ដល់ការបូជាយញ្ញមហេសីនឹងយំមែនតើសោះខ្លាចងាប់ខ្លាចស្លាប់ណាស់ខ្លាចសោយទីវង្គតណាមានណាមិនខ្លាចទេរឿងអាចញាដែលបានកើតឡើងហើយអត់មានណាថាមិនខ្លាចសេចក្តីស្លាប់ទេសម្រាប់ពុទ្ធជននេះហ្នឹងចឹងទៅក៏យំមកណាបានចាប់មកហើយបញ្ជាទៀតថាអ្នកទាំងឡាយចូលទៅប្រាប់កហបតីទាំងឡាយគឺកហបតីឈ្មោះបណ្ឌមុខៈ1ផតយៈ1សង្គិលៈ1វុទ្ធៈ1ថាចូលអ្នកទាំងឡាយមកជួបជុំគ្នាដើម្បីប្រយោជន៍ដល់ការបូជាយញ្ញចាប់ទាំងកហបតីមកទៀតសិទ្ធិហ្នឹងក៏ចាប់មកទាំងអស់ដែរហ្នឹងបាន
ក្នុងកាលនោះព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងថាពួកកហបតីទាំងនោះមកជួបជុំគ្នាដេកដាស់ដោយកូននិងប្រពន្ធក្នុងទីនោះក្រាបបង្គំទូលថាបោពុទ្ធទេវៈសូមព្រះអង្គធ្វើយើងខ្ញុំទាំងអស់ឲ្យមានផុតលើក្បាលណាឲ្យមានផុកលើក្បាលវិញពំនុសោតសូមព្រះអង្គប្រកាសនៅយើងខ្ញុំថាជាអ្នកទាសៈវិញទៅណាគឺបាច់ចាំតែងតាំងខ្ញុំព្រះអង្គជាសេដ្ឋីអីទៀតទេឲ្យជាទាសៈទាសៈវិញទៅណាដើម្បីឲ្យផុតអំពីសេចក្តីស្លាប់ណាណាផុតអំពីការសម្លាប់របស់ព្រះរាជាព្រះរាជាមានព្រមអីអត់ព្រមណាអត់ព្រមទេព្រោះនឹកចង់បានទៅទេវតានោះចង់បានឋានសួគ៌អញ្ចឹងទៅនឹកឃើញអាចារ្យកណ្ដហាដល់ព្រាមហ្នឹងគេថាសម្លាប់ទៅបានទៅកាន់ឋានសួគ៌ទៅតែធ្វើហើយហើយប្រោហិតហ្នឹងថាអត់មាននរណាងាយធ្វើបានទេវាជាការងារលំបាកណាស់ទៅកាន់ឋានសួគ៌ហ្នឹងអញ្ចឹងព្រះអង្គធ្វើបានគឺល្អណាស់ព្រះអង្គណែជឿតាមនឹងណែបានចាប់មនុស្សបានហើយឲ្យទៅនាំដំរីមកតែអ្នកទាំងឡាយចូលនាំមកនៅដំរីរបស់អញឈ្មោះអភយង្ករៈ1ណាឡាគិរី1អច្ឆតកៈ1ឈ្មោះវរុណៈតនដៈ1ដំរីទាំងឡាយនោះនឹងជាសត្វបំរើប្រយោជន៍ដើម្បីប្រយោជន៍ដល់ការបូជាយញ្ញយ៉ាងឆាប់អ្នកទាំងឡាយចូលទៅនាំយកនៅសេះកែវរបស់អញគឺសេះឈ្មោះកេសី1សូរាមុខៈ1បណ្ណកៈ1វិណតកៈ1ណាសេះទាំងឡាយនោះនឹងជាសត្វដើម្បីប្រយោជន៍ដល់ការបូជាយ៉ាងឆាប់គេទៅនាំទាំងសេះនាំទាំងដំរីហើយបានប្រាប់ទៀតថាអ្នកទាំងឡាយចូលនាំយកនៅគោឧសភៈទាំងនោះរបស់អញគឺគោឧសភៈឈ្មោះយុថបតិ1អណោជៈ1និសភៈ1កិវបតិ1ឃើញណាយកមកដល់អញជនទាំងឡាយចូលធ្វើកិច្ចការទាំងពួងក្នុងទីចំពោះមុខអញនឹងបូជានឹងឲ្យនៅទានទាំងឡាយអ្នកទាំងឡាយចូលតាក់តែងគ្រឿងបូជាគ្រប់មុខការបើព្រះអាទិត្យឡើងហើយអញនឹងបូជាអ្នកទាំងឡាយចូលប្រាប់ពួកកុមារមានចន្ទកុមារជាដើមថាអ្នកទាំងឡាយចូលរីករាយអស់មួយយប់នេះចុះឲ្យសប្បាយមួយយប់នឹងទៀតទៅព្រលឹមឡើងគឺកាត់ក្បាលណាបូជាយ៉ាងអ្នកទាំងឡាយចូលតម្កល់ទុកនៅគ្រឿងយ៉ាងគ្រប់មុខការបើព្រះអាទិត្យឡើងហើយអញនឹងបូជាអ្នកទាំងឡាយចូលប្រាប់កុមារទាំងឡាយក្នុងការឥឡូវនេះថារាត្រីនេះឯងគឺជាថ្ងៃចុងក្រោយហើយជាថ្ងៃទីបំផុតហើយជារាត្រីទីបំផុតហើយខណ្ឌអាហារព្រៀមនឹងនាំបពួករបស់ខ្លួនទៅជីកដៅសម្រាប់អ្នកបូជាយ៉ាងរៀបចំពិធីបូជាយ៉ាងធ្វើរបងធ្វើអីការពីកំឲ្យមានពួកព្រាមពួកតបអីឃើញបិទបាំងក្នុងពិធីបូជាយ៉ាងហ្នឹងរឿងអវិជ្ជាណាអាហ្នឹងដោយអំណាចនៃលោភៈអំណាចនៃទោសៈណាវាធ្វើឲ្យសត្វលោកហ្នឹងទៅជាវង្វេងចឹងឯងហ្នឹងបានក្រោយមកព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែង
ពីពមៀតដាបបៃដារបស់បាទឯករាជ្យនឹងលើដំណឹងនឹងលើដំណឹងថារាជបុត្រគឺបាទឯករាជ្យនឹងកំពុងតែធ្វើពិធីដែលមិនសមគួរការបដិបត្តិដើម្បីបានទៅកាន់ឋានសួគ៌ឲ្យទៅសម្លាប់គេណាឬដំណឹងដល់ពមៀតដាណាបានពមៀតដាត្រង់ព្រះកន្សែងណាឲ្យត្រង់ចេញអំពីកន្លែងរបស់ខ្លួនទៅកាន់កន្លែងរបស់ព្រះជាណាទៅជួបព្រះជាដែលជាព្រះជាបុត្រហ្នឹងឲ្យបានពោលថាណែកូនឬថាកូនឯងនឹងបូជាយ៉ាញ់ដោយព្រះរាជបុត្រទាំង4នាក់មែនឬសួរព្រះរាជាបាទឯករាជនឹងបាទឯករាជថាកាលបើខ្ញុំសម្លាប់ចន្ទកុមារហើយបុត្ររបស់ខ្ញុំទាំងអស់ក៏ខ្ញុំលះបង់ដើម្បីបូជាយ៉ាញ់ដែរមនុស្សខ្ញុំបូជាដោយបុត្រទាំងឡាយហើយខ្ញុំនឹងទៅកាន់ឋានសួគ៌នេះមានអ្នកមកអត់ស្ដាប់ម្ដាយទេអត់ស្ដាប់ម្ដាយឯងបានម្ដាយនឹងថាមនីលកូនអ្នកកុំជឿខណ្ឌហាលព្រាមនោះថាសុគតិនឹងបានដោយការបូជាបុត្រឡើយផ្លូវនឹងជាផ្លូវទៅកាន់នរកទេកូនមិនមែនជាផ្លូវទៅកាន់ឋានសួគ៌ទេបយំបកូនថាមនីលកូនកោនដាញ់កោតណាហើយកូនណាមនីលកូនកោនដាញ់កោតចូលអ្នកឲ្យទានទាំងឡាយអ្នកកុំបៀតបៀនសពសត្វដែលកើតហើយត្រូវកើតដែលសត្វឡើងដែលសត្វទាំងឡាយកើតឡើងហើយនោះអ្នកកុំបៀតបៀនសត្វទាំងឡាយឡើយនេះជាផ្លូវទៅកាន់សុគតិភពដោយការមិនបៀតបៀនសត្វទាំងឡាយណាការដែលធ្វើទានឲ្យទានទាំងឡាយការមិនបៀតបៀនសត្វទាំងឡាយដែលត្រូវកើតឡើងហើយនោះនេះគឺជាផ្លូវទៅកាន់សុគតិមិនមែនជាផ្លូវដោយការបូជាបុត្រនោះទេណាសុគតិភពនឹងមិនមែនជាផ្លូវដែលបានទៅដោយសារការបូជាបុត្រនោះទេការទៅកាន់សុគតិភពនឹងគឺដោយសារការធ្វើទានដោយសារការលះបង់នៅការសម្លាប់សត្វសម្លាប់អ្នកដតីហើយបើកូនឯងទៅសម្លាប់សត្វសម្លាប់ព្រះជាបុត្រអញ្ចឹងនេះគឺជាផ្លូវទៅកាន់នរកទេកូនណាចំណែកផ្លូវទៅកាន់សុគតិភពមិនមែនជាការបូជាយ៉ាញ់ទេមិនមែនជាការបូជាបុត្រទេណាអត់ស្ដាប់ម្ដាយណាមានអ្នកចង់បានទៅឋានសួគ៌នឹកឃើញស្អីស្អាតនឹកឃើញទេពអប្សរនោះវាល្អល្អះវាមានប្រសាទស្កឹមស្កៃបានថាខ្ញុំនឹងសម្លាប់ចន្ទកុមារផងសុរិយកុមារផងតាមពាក្យកណ្ដាហាតែជាអាចារ្យបូជាបុត្រទាំងឡាយដែលគេលះបង់បានដោយកម្រហើយនឹងទៅកាន់សុគតិសួគ៌ខ្ញុំនឹងសម្លាប់ពមៀតដាមិនខ្វាត់ទេព្រោះកូននឹងក៏បានទៅកាន់ឋានសួគ៌ដែរខ្ញុំក៏បានទៅកាន់ឋានសួគ៌ដែរខ្ញុំនឹងសម្លាប់ហើយព្រោះខ្ញុំតាមពាក្យអាចារ្យអាចារ្យរបស់ខ្ញុំប្រាប់មកអញ្ចឹងខ្ញុំត្រូវតែសម្លាប់ជាការបូជាដោយកម្រអត់មានអ្នកណាធ្វើបានទេអញ្ចឹងបុត្រនឹងធ្វើឲ្យបានណាតែហ្នឹងរឿងអវិជ្ជាក្នុងរឿងហ្នឹងរឿងអវិជ្ជាល្ងិតល្ងងហ្នឹងបានក្នុងកាលនោះព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាព្រះរាជាដែលជាបបិតាជាជីតានោះវាអាយកោប្របាទ
វសវតីបានជ្រាបនឹងហើយក៏បានសួរបានទៅជួបបុត្រហើយបានសួរបុត្រថាពរិយបុត្រកើតអំពីអោរាថាកូនឬថាកូននឹងនឹងបូជាយ៉ាញ់ដៃបុត្រទាំង4មែនឬទៅសួរកូនណាបានពរិយាថាកាលបើខ្ញុំសម្លាប់ចន្ទកុមារបូជាហើយបុត្រទាំងឡាយទាំងអស់ក៏ខ្ញុំលះបង់ដែរខ្ញុំបូជាយ៉ាញ់ដៃបុត្រទាំងឡាយហើយនឹងទៅកាន់សុគតិសួគ៌ប្រាប់បិតាអញ្ចឹងបាច់តវ៉ាហ្នឹងបានទៅបិតាហ្នឹងទូមានប្រាប់កូនថាមនីកូនអ្នកកុំជឿកាន់តាហាលព្រាមហ្នឹងសុគតិមិនមែនដោយការបូជាបុត្រទេផ្លូវហ្នឹងជាផ្លូវទៅកាន់នរកទេមិនមែនជាផ្លូវទៅកាន់ឋានសួគ៌ទេកូនណាមនីកូនកោនដៃអ្នកកូនចូលអ្នកឲ្យទានទាំងឡាយអ្នកកុំបៀតបៀនសពសត្វទាំងឡាយដែលកើតហើយនឹងត្រូវទៅកើតទៅក្នុងសុគតិណានេះគឺជាផ្លូវទៅកាន់សុគតិអ្នកកុំបៀតបៀនសត្វឡើយហើយផ្លូវនៃសុគតិនឹងមិនមែនបានដោយការបូជាបុត្រទេកូនណាអំបកូនប្រាប់កូនអញ្ចឹងអត់អត់ស្ដាប់បិតាទេណាហ្នឹងរឿងអវិជ្ជាណាចាំមើលថ្ងៃក្រោយទៀតដឹងហ៎ដឹងខាងណាឈ្នះខាងណាចាញ់ចាំតភាកក្រោយទៀតប៉ុណ្ណាសូមអនុមោទនាតុខបត្តាចនន្តង្ខាភយាបតតាចនេបយាសោកាបតាចនិសោកាហន្តសាពេបេបាណេណោសាទាំងឡាយទាំងពួងបានសេចក្តីតុងទៅដែលដល់ហើយនៅភ័យសូមឲ្យជាសាទបាទភ័យទៅដែលសេចក្តីសោកសូមឲ្យជាសាទបាទសេចក្តីសោកទៅសូមអនុមោទនាចឹងនៅក្នុងរឿងរបស់ព្រះបរមពោធិសត្វការដែលនៅក្នុងការបំពេញបារមីជាចន្ទកុមារចន្ទកុមារនឹងត្រូវខន្ធហាលព្រាមមានបំណងដើម្បីនឹងបៀតបៀនបំណងដើម្បីនឹងសម្លាប់ព្រះបរមពោធិសត្វពួកនឹកឃើញថាខ្លួនឯងត្រប់ធ្លាប់បាននៅសម្បត្តិច្រើនដោយការស៊ីសំណូករបស់អ្នកដតីឥឡូវនេះព្រះបរមពុទ្ធសាសន៍គឺចន្ទកុមារមកជាតិជ្រែកធ្វើឲ្យខាតនៅលៀបនៅសការៈរបស់ខន្ធហាលព្រាមនឹងបានរនឹកល្បិចដើម្បីនឹងសម្លាប់នៅព្រះបរមពុទ្ធសាសន៍រហូតដល់បៃតាបាទឯករាជ្យនឹងយកព្រះសុបិនឃើញឋានទេវតាឋានសួគ៌ចង់ទៅទេវតាហើយដល់ចង់ទៅទេវតាទៅធ្វើម៉េចខណ្ឌហាលព្រាមដែលមានសម្លាប់បុតទេបូជាយ៉ាញ់
ព្រោះនេះគឺជាទង្វើដែលគេធ្វើបានដោយកម្រអ្នកណាបានធ្វើអញ្ចឹងនឹងបានទៅឋានសួគ៌ហើយជឿជឿខណ្ឌហាលព្រាមខ្វះការពិចារណាបាត់បង់ការពិចារណាហ្នឹងសំខាន់ណាស់រឿងបញ្ញាដែលយើងមិនមានបញ្ញាទេគឺគិតខុសធ្វើខុសពោលខុសព្រោះមិនមាននៅបញ្ញានឹងមកដល់ថ្ងៃដែលព្រះបរមពោធិសត្វព្រះបិតាចាប់យកទៅដើម្បីនឹងបូជាយញ្ញមេដាបិតារបស់បាត់ឯករាជនឹងនោមវណោមវបត់បត់ឯងកំធើអញ្ចឹងវាការប្រព្រឹត្តទៅដើម្បីបាននៅសម្បត្តិសុវទេវលោកនឹងគេមិនដែលទៅសម្លាប់បត់ទេណាទៅសម្លាប់ប្រពន្ធសម្លាប់បត់នឹងដើម្បីបានទៅឋានសួគ៌ទេវាមិនដែលមានទេជំនាតដែរនិយាយយ៉ាងម៉េចក៏ប្របាឯករាជ្យថាម្បាននេះខ្ញុំនឹងសម្លាប់ចន្ទកុមារផងសុរិយកុមារផងតាមពាក្យរបស់ខណ្ឌហាលពេមដែលជាអាចារ្យរបស់ខ្ញុំខ្ញុំបូជាបត់ទាំងឡាយដែលគេលះបង់បានដល់កម្រណាហើយនឹងបានទៅកាន់ឋានសួគ៌បៃតាមកទៀតវកបត់ដែលមនីលកូនដែលជាកាញ់កោនដាញ់កោនដាញ់យកោតអ្នកចូលឲ្យទៀនទាំងឡាយទៅធ្វើទៀនទៅធ្វើបន់ទៅអ្នកកំបៀតបៀនសពសត្វដែលកើតឡើងហើយណាត្រូវដែលកើតឡើងទាំងឡាយនោះទេអ្នកចូលជាមនុស្សដែលកូនទាំងឡាយចោមរោមហើយរសាដែរនឹងជនបត់ចោះណាកំបៀតបៀនសត្វអន្តរនៅជាមនុស្សដែលគេចោមរោមដែលគេត្រូវការហើយរក្សាគ្រប់គ្រងរីសម្បត្តិតទៅកុំទៅបៀតបៀនសត្វកុំទៅសម្លាប់សត្វអត់ស្ដាប់ប្របីតាអត់ស្ដាប់ឲ្យគេនាំចន្ទកុមារទៅដើម្បីនឹងបូជាយញ្ញក្នុងការនោះចន្ទកុមារព្រះបរមពោធិសត្វមិនអាចទ្រាំនៅស្ងៀមបានក៏បានទៅអង្វរកបៃតាអង្វរកអំពីសេចក្តីទុក្ខរបស់ខ្លួននឹងបានថាបបិទ្ធទេវៈខ្ញុំព្រះអង្គសូមព្រះអង្គកុំសម្លាប់ទូបង្គំទាំងឡាយឡើយសូមព្រះអង្គបរិច្ចាទានទូបង្គំទាំងឡាយឲ្យទៅជាទាសៈនៃខណ្ឌហាលព្រាមចុះចំណែកខាងទូបង្គំទាំងឡាយសូមជាអ្នកជាប់ចំណងហើយខ្វៀលដំរីខ្វៀលសេះក៏បានដែរមិនបាច់ចាំសម្លាប់ទូបង្គំទេសូមព្រះអង្គបរិជទានទូបង្គំនឹងឲ្យទៅជាអ្នកបម្រើរបស់ខណ្ឌហាលព្រាមទៅចំណែកទូបង្គំទាំងឡាយសុកចិត្តទៅខ្វៀលដំរីខ្វៀលសេះទាំងដែលជាប់ចំណងក៏បានដែរបបិទ្ធព្រះទេវៈព្រះអង្គកុំសម្លាប់ទូបង្គំទាំងឡាយឡើយសូមព្រះអង្គបរិច្ចាទានទូបង្គំជាខ្ញុំទាំងឡាយឲ្យជាទាសៈនៃខណ្ឌហាលព្រាមចុះចំណែកខាងទូបង្គំជាខ្ញុំទាំងឡាយសូមជាអ្នកជាប់ចំណងឲ្យទៅចោលនៅលាមកដំរីចុះចោលអាចដំរីលាមកដំរីបានថាបបិទ្ធទេវៈសូមព្រះអង្គកុំសម្លាប់ទូបង្គំជាខ្ញុំទាំងឡាយឡើយសូមព្រះអង្គបរិច្ចាទាននៅទូបង្គំជាខ្ញុំទាំងឡាយឲ្យជាទាសៈនៃខណ្ឌហាលព្រាមចុះ
ចំណែកការទូបង្គំជាខ្ញុំទាំងឡាយសូមជាអ្នកជាប់ចំណងហើយនឹងចោលនៅលាមកសេះណែសុខចិត្តរាប់ធ្វើអីក៏បានដែរមិនបាច់ចាំសម្រាប់ទូបង្គំទេឲ្យទូបង្គំទៅជាអ្នកបំរើរបស់ខណ្ឌហាលព្រាមជាទាសៈរបស់ខណ្ឌហាលព្រាមក៏បានដែរហើយទូបង្គំនឹងទៅចោលលាមកសេះក៏បានបបិទ្ធទេវៈសូមព្រះអង្គគុំសម្រាប់ទូបង្គំជាខ្ញុំទាំងឡាយឡើយសូមព្រះអង្គបរិជាទាននៅទូបង្គំជាខ្ញុំទាំងឡាយឲ្យជាទាសៈនៃខណ្ឌហាលព្រាមចោះព្រះអង្គមានប្រាថ្នាដើម្បីបរិជាទានដល់ខណ្ឌហាលព្រាមណាសូមព្រះអង្គទ្រង់បរិជាទានទូបង្គំជាខ្ញុំទាំងឡាយឲ្យជាទាសៈនៃខណ្ឌហាលព្រាមនោះចោះអ្វីណាដែលព្រះអង្គចង់ប្រទៀនទៅដល់ខណ្ឌហាលព្រាមឥឡូវនឹងប្រទៀនទូបង្គំទៅឲ្យខណ្ឌហាលព្រាមធ្វើជាអ្នកបម្រើចោះពំនុសោតនឹងសូមព្រះអង្គបំបោបង់ទូបង្គំជាខ្ញុំទាំងឡាយចេញចាកដែនទៅឬឲ្យចេញចាកអំពីព្រះនគរទៅទូបង្គំជាខ្ញុំទាំងឡាយនឹងត្រាច់ទៅរកភិក្ខាចារ្យដោយខ្លួនឯងបំបោបង់ចេញអំពីនគរទៅបោបៃតាដល់សេចក្តីសោកបានប្របាទឯករាជ្យឲ្យគេដោះលែងបត់វិញនឹកវាស្រឡាញ់បត់ដែរណាប៉ុន្តែខ្វះបញ្ញាដោះលែងបត់វិញដែរបានថាអ្នកទាំងឡាយកុំបង្កើតទុកដល់យើងខ្លាំងពេកអ្នកទាំងឡាយយំស្រែកពោះតែចង់បានជីវិតឥឡូវអ្នកទាំងឡាយដោះលែងកុមារទាំងឡាយទៅការបូជាយ៉ាញ់ដៃកូនរបស់អញលើកលែងប៉ុណ្ណឹងចុះណាមិនចាំបូជាអីទៀតទេយ៉ាងថាឃើញកូននឹងយំសោកខ្លាំងពេកទៅស្រឡាញ់កូនផងនោះអញ្ចឹងកុំឲ្យបីដានឹងកើតទុកខ្លាំងពេកកុំយំពេកឥឡូវលែងនេះលែងកុមារទាំងអស់ហ្នឹងទៅហើយបូជាយ៉ាញ់ឈប់ប៉ុណ្ណឹងចុះដោះលែងទៅនាំគ្នាដោះលែងលែងព្រះបរមពុទ្ធសាសនឹងដំរីលែងហរិយារបស់ស្ដាច់នឹងហែស័យរបស់ស្ដាច់នឹងបាលដល់ខណ្ឌហាលព្រាមខណ្ឌហាលព្រាមនឹងកំពុងតែជីករណ្ដៅបាំងជាជាងអត់ឲ្យគេឃើញទេអត់ឲ្យមហាជននឹងចូលបានទៀតការពារទៅនឹងគេប្រាប់អូខណ្ឌហាលព្រាមឯងធ្វើនឹងធ្វើបូជាកូនឯងទៅឥឡូវនឹងពរាជាដោះលែងចន្ទកុមារហើយនឹងពរាជបុត្រទាំងអស់ហើយហើយស័យណានៃអីគេដោះលែងហើយឥឡូវនឹងអត់មានអីបូជាទេបូជាកូនខ្លួនឯងទៅគេចំអកលក់លើយឲ្យអញ្ចឹងហ្នឹងអញ្ចឹងទៅខណ្ឌហាលព្រាមនឹងគាត់ថាមិនបានទេជួបពរាជាអ្នកជួបព្រះជាបានទៅប្រាប់ព្រះជាទូព្រះជាណាទូព្រះបង្គំជាខ្ញុំក្រាបទូព្រះអង្គតាំងនៅពីដើមមកហើយថាការបូជាយ៉ាងហ្នឹងជាអំពើដែលគេធ្វើបានដោយកំរមិនងាយណាធ្វើបានទេព្រះអង្គណាការបើគ្រឿងយ៉ាងនៃទូបង្គំជាខ្ញុំប្រុងប្រៀបសាច់ទៅហើយហ្នឹងណាហេតុអីក៏ព្រះអង្គអខានទៅវិញប្រាប់អញ្ចឹងណាខ្ញុំព្រះអង្គប្រាប់ឲ្យតើប្រាប់ថាហ្នឹងគេធ្វើបានដល់កម្រណាស់តាំងតែពីដើមមកហ្នឹងឥឡូវហ្នឹងវាលំបាកធ្វើមែនណាអំពើជាការបូជាយ៉ាញ់ហ្នឹងគេធ្វើបានដល់កម្រអត់មានណាធ្វើកើតបានទេព្រះអង្គ
គ្រឿងយ៉ាញ់ទូបង្គំខំរៀបចំឡើងឡើងណានៃហើយឥឡូវព្រះអង្គទៅអខានវិញគិតដល់ម៉េចទៅណារាជាណោទុនបតីចង់មកចាប់កុមារវិញខានតាហាលព្រាមនឹងបញ្ជាក់ថែមទៀតថាណាជនទាំងឡាយណាឲ្យគេបូជាយ៉ាញ់ខ្លួនឯងក្តីជនទាំងឡាយណាឲ្យគេបូជាយ៉ាញ់ក្តីឬក៏ជនទាំងឡាយណាគ្រាន់តែអនុមោទនាមហាយ៉ាញ់ក្តីណាដែលគេដែលអ្នកផងកំពុងតែបូជាឲ្យប្រកាសដូចនេះក្តីណាជនទាំងឡាយទាំងអស់នោះរមែងទៅកាន់សុគតិបានអញ្ចឹងថាអ្នកណាឲ្យគេបូជាយ៉ាញ់ខ្លួនឯងក្តីឬក៏ឲ្យអ្នកដតីបូជាយ៉ាញ់ក្តីឬក៏អ្នកណាគាត់ទៅអនុមោទនាមហាយ៉ាញ់ក្តីស្លាប់ទៅទៅកាន់ទេវតាណាព្រះអង្គណាទង្វើហ្នឹងគេធ្វើបានដែរក៏ម្ដងណាសូមព្រះអង្គមាននូវសេចក្តីព្យាយាមតទៅឲ្យគេចាប់ចាន់ទៅកម្មាវិញណាចាប់រាជបុត្រចាប់ទាំងអស់វិញចាប់ជាប់ណាអញ្ចឹងទៅចាន់ទៅកម្មាពូលម្បោបៃតាទៀតណាថាចុះព្រះអង្គឲ្យពួកព្រាមទាយសួស្តីរបស់ទូព្រះបង្គំជាខ្ញុំពីមុនមកធ្វើអីណាតែពីមុនមកទាយថាទូបង្គំនឹងល្អនឹងបានក្រងរាជសម្បត្តិតទៅមានលក្ខណៈល្អមានភាពរីចម្រើនដល់ប្រទេសដល់នគរគេឲ្យព្រាមនឹងគេទាយមកគេទាយមកគេថាវាល្អយ៉ាងនេះល្អយ៉ាងនោះពីដើមមកហើយឥឡូវឲ្យគេទាយធ្វើអីណាបើប៉ិតប្រទេសវគ្គការបោះដល់ឆ្នោះព្រះអង្គឲ្យគេសម្លាប់ទូបង្គំជាខ្ញុំដើម្បីបញ្ជាក់ដល់យ៉ាញ់អត់មានហេតុផលអីយ៉ាងនឹងនេះពីដើមកាលដែលទូបង្គំជាខ្ញុំនៅពីក្មេងនៅឡើយមិនដូចក៏ព្រះអង្គមិនសម្លាប់ឲ្យគេសម្លាប់ឲ្យគេសម្លាប់ទូបង្គំតាំងពីក្មេងទៅណាកាលដែលទូបង្គំនៅពីក្មេងមិនក៏ព្រះអង្គមិនសម្លាប់មិនឲ្យគេសម្លាប់ទូបង្គំទៅបបប្របបីដែរឥឡូវនេះទូបង្គំជាខ្ញុំទាំងឡាយជាក្មេងពេញកំឡោះអត់មានអ្នកណាបន្ទោសទេហើយក៏ស្រាប់តែព្រះអង្គឲ្យគេសម្លាប់ទូបង្គំនេះបបប្របមហារាជសូមព្រះអង្គទតមើលទូបង្គំជាខ្ញុំទាំងឡាយដែលពាក់គ្រឿងក្រោះជីដំរីជីសេះឡើងច្បាំងហើយកំពុងច្បាំងមនុស្សទាំងឡាយបែបដូចខ្ញុំព្រះអង្គនេះមិនមែនជាមនុស្សសម្រាប់បូជាយ៉ាងទេជាបរិជ្ជបុត្រដែលមានកម្លាំងខ្លាំងក្លាអាចចោះសង្គ្រាមទូបង្គំជាខ្ញុំមិនមែនជាមនុស្សសម្រាប់យកទៅបូជាយ៉ាងឯណាជនទាំងឡាយតែងបញ្ជូនពួកមនុស្សដោយទូបង្គំជាខ្ញុំទៅក្នុងបច្ចន្ទក្រាមដែលបះបោហើយឬក្នុងដងព្រៃបបិត្របៃតាការបាក់ដូច្នោះទូបង្គំជាខ្ញុំទាំងឡាយមិនត្រូវព្រះអង្គឲ្យគេសម្លាប់ក្នុងទីមិនសមគួរទេទៅហើយទេក្នុងទីដែលមិនមែនជាអាកាសដែលឥតហេតុផលទេដែលទូបង្គំបែបទូបង្គំនេះគេត្រូវឲ្យយកទៅបង្ក្រាបនៅខាងបច្ចន្ទក្រាមឥឡូវនេះព្រះអង្គឲ្យគេសម្លាប់ទូបង្គំដោយអត់មានហេតុអីយ៉ាងនឹងនេះថាមេសត្វស្លាបទាំងឡាយណានីមួយធ្វើសម្បុកដោយស្មៅទាំងឡាយហើយនៅកូនទាំងឡាយជាទីស្រឡាញ់របស់មេសត្វស្លាបទាំងនោះបើប៉ិតប្រទេវៈកាលបើដូច្នោះព្រះអង្គនៅតែឲ្យគេសម្រាប់ទូបង្គំជាខ្ញុំទាំងឡាយទៀតព្រះអង្គកុំជឿពាក្យខន្ធហាលព្រាមនោះ
ថាខណ្ឌាហាលព្រាមមិនក៏បីសម្រាប់អញខ្ញុំនោះបបិទ្ធទេវៈព្រោះខណ្ឌាហាលព្រាមនោះសម្រាប់ទូបង្គំជាខ្ញុំទាំងឡាយហើយក៏បីសម្រាប់ព្រះអង្គក្នុងការជាលំដាប់ក្នុងការជាខាងក្រោយព្រះអង្គដឹងចោះឥឡូវនេះខណ្ឌាហាលព្រាមនឹងចង់សម្រាប់ទូបង្គំការដែលសម្រាប់ទូបង្គំហើយខណ្ឌាហាលព្រាមនឹងសម្រាប់ព្រះអង្គតាមក្រោយទៀតបបិទ្ធមហារាជព្រះរាជាទាំងឡាយតែងព្រះរាជាទៀនស្រុកដល់ប្រសើរផងនិគមដល់ប្រសើរផងភោគៈផងដល់ព្រាមនោះកាលបើដូច្នោះពួកព្រាមទាំងនោះជាអ្នកបរិភោគរាល់រាល់ដុំបាយដល់ថ្មោងតែងបានបរិភោគរាល់រាល់ត្រកូលបបិទ្ធមហារាជព្រាមនោះប្រាថ្នាដើម្បីបន្ទូចំពោះជនអ្នកឲ្យទាំងនោះដូចជាព្រះអង្គបបិទ្ធទេវៈពួកព្រាមទាំងនោះជាមនុស្សអកតញ្ញូដែលច្រើនព្រះអង្គមកបិទ្ធប្រទេវៈសូមព្រះអង្គគង់សម្រាប់ទូបង្គំជាខ្ញុំទាំងឡាយឡើយសូមព្រះអង្គព្រះជាទៀននៅទូបង្គំជាខ្ញុំទាំងឡាយឲ្យទៅជាទាសៈនៃខណ្ឌាហាលព្រាមចុះទូបង្គំជាខ្ញុំទាំងឡាយសូមជាអ្នកជាប់ចំណងហើយនឹងឃ្វាលនៅដំរីនឹងសេះបបិទ្ធទេសមតិទេសូមព្រះអង្គគង់សម្រាប់ទូបង្គំជាខ្ញុំទាំងឡាយឡើយសូមព្រះអង្គព្រះរាជាទៀននៅទូបង្គំជាខ្ញុំទាំងឡាយឲ្យជាទាសៈនៃខណ្ឌាហាលព្រាមវិញចុះទូបង្គំជាខ្ញុំទាំងឡាយជាប់ចំណងហើយនឹងចាក់នៅអាចដំរីបបិទ្ធប្រទេវៈសូមព្រះអង្គគង់សម្រាប់ទូបង្គំជាខ្ញុំទាំងឡាយឡើយសូមព្រះអង្គព្រះរាជាទៀនទូបង្គំជាខ្ញុំទាំងឡាយឲ្យជាទាសៈនៃខណ្ឌាហាលព្រាមវិញចុះទូបង្គំជាខ្ញុំទាំងឡាយសូមជាប់ចំណងហើយនឹងចាក់នៅអាចសេះបបិទ្ធប្រទេវៈសូមព្រះអង្គគង់សម្រាប់ទូបង្គំទាំងឡាយឡើយសូមព្រះអង្គសពប្រហារតីចំពោះព្រះអង្គសពប្រហារតីចំពោះខណ្ឌាហាលព្រាមណាសូមព្រះរាជាទៀននៅទូបង្គំជាខ្ញុំទាំងឡាយឲ្យជាទាសៈនៃខណ្ឌាហាលព្រាមនោះវិញចុះបំនោះសោទូបង្គំជាខ្ញុំបើព្រះអង្គបំបោកបង់ចេញចាក់ដែរនឹងតែកទៅកាន់ភិក្ខាចារ្យថាព្រះអង្គពេញបតីចំពោះអាចារ្យរបស់ព្រះអង្គគឺខណ្ឌាហាដល់ព្រាមពេញបតីយ៉ាងណាឥឡូវប្រទៀនទូបង្គំឲ្យទៅគេទៅឬក៏ចង់បំបោកបង់ទូបង្គំចោលក៏បំបង់ទៅទូបង្គំមិនថាទេបានបាទឯករាជ្យហ្នឹងក៏បាក់បតីមែនតែនឲ្យគេដោះលែងបាត់វិញណាដោះលែងទៅពីរដងហើយបានថាអ្នកទាំងឡាយកុំធ្វើឲ្យយើងកើតទុក្ខពេកមើលអ្នកទាំងឡាយយំស្រែកព្រោះតែចង់បានជីវិតឥឡូវនេះចូលអ្នកទាំងឡាយលែងកុមារទាំងឡាយទៅការបូជាយ៉ាញ់ដៃកូនរបស់អញល្មមលើកលែងចុះស្រាប់តែខណ្ឌាហាលព្រាមឮអញ្ចឹងមកទៀតហ៎មកបជាព្រះអង្គថែមទៀតណាណាទូបង្គំជាខ្ញុំបានក្រាបទូព្រះអង្គតាំងពីដើមមកថាការបូជាយ៉ាញ់នោះជាអំពើធ្វើបានដោយកំរផងមិនងាយនឹងឲ្យកើតឡើងបានផងថាបើគ្រឿងយ៉ាញ់ដែលទូបង្គំជាខ្ញុំប្រុងប្រៀបសាច់ហើយហេតុអ្វីក៏ព្រះអង្គធ្វើឲ្យអខានទៅវិញអញ្ចឹងមកញុះញង់ព្រះរាជារាជានឹងឆាប់ជឿមែនទែនបានថាជនទាំងឡាយណាបូជាយ៉ាញ់ខ្លួនឯងក្តីជនទាំងឡាយណាឲ្យគេបូជាយ៉ាញ់ក្តីឬក៏ជនទាំងឡាយណាគ្រាន់តែអនុមោទនាមហាយ៉ាញ់ណាដែលអ្នកផងកំពុងបូជាប្រកបដូចនេះជនទាំងអស់នោះរមែងទៅកាន់សុគតិ
ណារមែងទៅកាន់ទេវតាព្រះអង្គជឿទូបង្គំទៅហ្នឹងជឿខន្ធហាលាព្រាមទៀតណាឲ្យគេចាប់បត់ទៀតចាប់បត់ចងទៀតណាអញ្ចឹងទៅចានកម្មាក៏បានពោលចំពោះបៃតាទៀតថាបើប្រកបជាបកុលទាំងឡាយបុជាយ៉ាញ់ដោយបុតទាំងឡាយហើយសិទ្ធចៈមនុស្សនោះរមែងទៅកាន់ទេវលោកបបពិតមហារាជចូលព្រាមបុជាមុនចុះសូមព្រះអង្គបុជាជាខាងក្រោយណាថាបើថាបុជាយ៉ាញ់ដោយបុតហើយការបុជាយ៉ាញ់ហ្នឹងពេលដែលស្លាប់អំពីមនុស្សទៅទៅកាន់ទេវលោកលើបុជាអាចារ្យខន្ធហាលព្រាមនឹងមុនណាដុតគាត់មុនណានេះនេះហើយថាទៀតឮថាបើប្រកបជាបកុលទាំងឡាយបើជាយ៉ាញ់ដៃបុតទាំងឡាយហើយចិត្តអំពីមនុស្សលោកនេះរមែងទៅកាន់ទេវលោកចូលខន្ធហាលព្រាមនឹងឯងបើជាកូនទាំងឡាយរបស់ខ្លួនសិនទៅថាបើបើជាកូនបានទៅទេវលោកមិនក៏មិនចាប់កូនឯងបើជាសិនទៅបើខន្ធហាលព្រាមដឹងយ៉ាងនេះហើយហេតុអ្វីក៏មិនសម្លាប់កូនតូចតូចទាំងឡាយផងមិនសម្លាប់ជនជាញាតិទាំងអស់ផងមិនសម្លាប់ខ្លួនឯងផងទៅណាបើថាសម្លាប់អញ្ចឹងបានទៅកាន់ទេវតាមិនក៏មិនសម្លាប់កូនដល់ពីតូចទៅសម្លាប់ប្រពន្ធសម្លាប់ញាតិសម្លាប់ខ្លួនឯងទៅបានទៅទេវតាណាជនទាំងឡាយណាបូជាយ៉ាញ់ដោយខ្លួនឯងក្តីជនទាំងឡាយណាឲ្យគេបូជាយ៉ាញ់ក្តីឬក៏ជនទាំងឡាយណាគ្រាន់តែអនុមោទនាមហាយ៉ាញ់ប្រកបដូចនេះក្តីជនទាំងអស់នោះរមែងទៅកាន់នរកបជាមកព្រះបរមពុទ្ធសាសន៍ការបូជាយ៉ាញ់វាមិនមែនជាបដិបទាទៅកាន់ទេវតាណាសម្រាប់សត្វសត្វចងក្រៀកទៅនឹងសសរនឹងងើយកឡើងចក្កបិតចេញឈាមណាហើយកលែងខ្លះនោះប្រឡែងគោក្នុងវងក្នុងវងមនុស្សហើយយកផ្គាក់ដេញកាប់គោលេងធ្វើអញ្ចឹងទៅដើម្បីឲ្យអស់ចង្រៃក្នុងភូមិនោះមានជំនឿសុខខ្មែរយើងហ្នឹងនៅមាននៅមានជំនឿអញ្ចឹងបលែងកបីមួយដេញកាប់កបីជុំវិញវងគេហ្នឹងកាប់តន់ដល់ដួលកាប់ចំជើងកាប់ចំផ្លូវចំខ្នងគ្នាកាប់មិនឈឺមិនរត់ដេញកាប់គ្នាហ្នឹងសិតតែប្រភេទបូជាយ៉ាញ់ហ្នឹងហើយប្រភេទបូជាយ៉ាញ់ខ្លះចាប់មនុស្សស្រីកំមចងទៅក្រោយចងដៃទៅក្រោយផ្ដេកលើក្តារសម្រាប់បូជាយ៉ាញ់ហ្នឹងងើយកឡើងចក្កបិតចំពងកដាក់មកឈាមមកចានដៃហ្នឹងឯងសិតតែពិធីអញ្ចឹងឲ្យទៅកាន់ទេវតាហ្មិចណែឲ្យគេភ័យឲ្យគេស្លុតអញ្ចឹងហ៎បើខ្លួនឯងធ្វើអញ្ចឹងទៅបានតែទេវតាមិនគុំឲ្យគេសម្លាប់ខ្លួនឯងទៅនេះវាមិនមែនជាបដិបទាដើម្បីបានទៅកាន់ទេវតាទេវលោកនឹងទេមានតែការអភ័យទានឲ្យអភ័យទានអនុគ្រោះស្រឡាញ់ឲ្យសត្វទាំងឡាយមាននៅជីវិតឲ្យសត្វទាំងឡាយបាននៅការរស់បាន
ជាការប្រព្រឹត្តទៅដល់សំគួរបានព្រះបរមពុទ្ធសាសន៍តទៀតថាម្ដេចក៏ពួកម្ចាស់ផ្ទះនិងស្រីមេផ្ទះទាំងឡាយដែលជាអ្នកចង់បានកូនក្នុងក្រុងមិនទូទាស់ព្រះជាថាកុំទ្រង់សម្លាប់បុត្រដែលកើតអំពីទ្រូងឡើយប្រកាសមហាជនមិនក៏មហាជននឹងមិនជួយមិនជួយប្រកាសកុំឲ្យព្រះជាធ្វើយ៉ាងហ្នឹងម្ដេចក៏ពួកម្ចាស់ផ្ទះនិងស្រីមេផ្ទះទាំងឡាយដែលចង់បានកូនក្នុងក្រុងមិនទូទាស់ព្រះជាថាកុំទ្រង់សម្លាប់បុត្រដែលកើតអំពីទ្រូងខ្លួនឯងឡើយខ្ញុំជាអ្នកប្រាថ្នាប្រយោជន៍ចំពោះព្រះជាប្រយោជន៍ចំពោះអ្នកជនបទទាំងអស់អត់មានដាមួយថ្នាំងថ្នាក់ចិត្តនឹងខ្ញុំឡើយហេតុអ្វីក៏ពួកជនបទនឹងមិនក្រាបទូលឲ្យទ្រង់ជ្រាបអញ្ចឹងមនាលនាងខរណីទាំងឡាយស្ត្រីមេផ្ទះណាចូលនាងទាំងឡាយទៅអង្វរព្រះបិតាផងខន្ធហាលព្រាមថាផងថាសូមព្រះអង្គកុំសម្លាប់កុមារទាំងឡាយដូចជាសីហៈជាអ្នកមិនប្រទូសមនានាងខរណីទាំងឡាយចូលនាងទាំងឡាយទៅនិយាយអង្វរកបិតាផងខន្ធហាលព្រាមផងថាសូមព្រះអង្គកុំសម្លាប់កុមារទាំងឡាយជាទីអាល័យរបស់សត្វលោកទាំងអស់ឡើយបាទដូច្នោះគួរតែអញនឹងទៅកើតក្នុងតកូលអ្នកធ្វើរដ្ឋអ្នកចោលសម្រាមឬកើតក្នុងតកូលវេស័កទើបរាជាមិនសម្លាប់អញដើម្បីបូជាចាញ់ក្នុងថ្ងៃនេះណាវាកើតមកកូនស្ដេចគេយកទៅសម្លាប់ចឹងទៅដែរមិនបាច់មកកើតទេណាមនីពួកស្រីអ្នកមានគំនិតទាំងឡាយចូលនាងទាំងអស់ទៅក្រាបទៀបព្រះបាទទានៃខន្ធហាលព្រាមជាម្ចាស់ហើយប្រាប់ថាខ្ញុំមិនឃើញកំហុសសោះឡើយអត់មានឃើញកំហុសរបស់ព្រះបរមពុទ្ធសាសន៍ទេហើយបានព្រះបរមពុទ្ធសាសន៍ថាមនាលពួកស្ត្រីជាមេផ្ទះទាំងអស់គ្នាចូលនាងទាំងឡាយទៅក្រាបទៀបព្រះបាទទៀននៃខន្ធហាលព្រាមជាម្ចាស់ហើយនិយាយថាបបិទ្ធលោកខន្ធហាដល់ចម្រើនយើងទាំងឡាយបានបន្ទោសអ្វីដល់លោកបានជាលោកទៅសម្លាប់រាជកុមារអញ្ចឹងបានកាលនោះពនាងសេឡាដែលជាព្រះជាធិតាដែលគូឲ្យអាណិតបានឃើញបងទាំងឡាយភិតាព្រះភិតាបងទាំងឡាយដែលគេនាំទៅក៏យំសោកថាដឹងថាប្របីដាបូជាយ៉ាញ់ហើយទ្រង់ប្រាថ្នានៅឋានសួគ៌ឲ្យប្រព្រឹត្តទៅណានាំឲ្យគេនាំរាជកុមារនឹងទៅកន្លែងនណ្ដៅបូជាយ៉ាញ់ហើយមហាជនអត់ចូលបានទេបាំងរបងបាំងរនាំងមិនឲ្យចូលបានណាពួកអ្នកស្រុកនឹងផ្អើលឈូឆរដឹងដំណឹងអញ្ចឹងហើយក្នុងការនោះព្រះវសុលៈរាជកុមារជាចៅគាត់យំរះនាលចំពោះមុខព្រះភ័ក្ត្ររាជាហើយក៏ទ្រង់ព្រះកន្សែងវកថាបបិទ្ធប្រទេវៈសូមព្រះអង្គកុំសម្លាប់ប្របីដារបស់ទូបង្គំជាខ្ញុំឡើយព្រោះទូបង្គំជាខ្ញុំនៅក្មេងណាស់មិនទាន់ធំនៅឡើយទេចៅទាំងវតាទៀតណាព្រះអាយកោសូមអាយកោកុំសម្លាប់បបីដាទូបង្គំឡើយទូបង្គំនៅក្មេងណាស់យំចៅតូចទៅយំវ
វរជីតានោះនឹងបានបរិជាថាមនីវសលៈកុមារនោះបិតារបស់ឯងចូលឯងស្ងប់រងាប់ជាមួយនឹងបិតាឯងចុះឯងយំស្រែកក្នុងព្រះរាជវាំងឈ្មោះថាញ៉ាំងຕົកយ៉ាងខ្លាំងឲ្យកើតឡើងដល់ឯងអ្នកទាំងឡាយចូលលែងពួកកុមារក្នុងកាយឥឡូវនេះចុះការបូជាយ៉ាញ់ដោយកូនរបស់ឯងល្មមលើកលែងតាណាឈប់តាចាញ់ចាញ់ចៅណាចៅទៅអង្វរតាណាដល់ចៅអង្វរមានអីទុនចិត្តណាស្រឡាញ់កូនមកតៅស្រឡាញ់ចៅមកທາງណាចៃទៅអង្វរទៅគាត់អណិតនឹកឃើញចៅនៅតូចឯងសម្លាប់ឲ្យគេទៅកំព្រីកំព្រីអញ្ចឹងហូបបាក់ប្រតិដែរក៏ឲ្យគេដោះលែងទៅលែងព្រះរាជបុត្រទាំងអស់និងមនុស្សទាំងអស់នឹងទៅណាហើយស្រាប់តែខណ្ឌាហាលព្រាមដឹងទៀតណាដឹងថាព្រះរាជាឲ្យដោះលែងអញ្ចឹងក៏ទៅទៀតណាប្រាប់ទៀតថាទូបង្គំទូបង្គំប្រាប់ព្រះអង្គតាំងតែពីដើមមកហើយថាការបូជាយ៉ាងនឹងជាអំពើគេធ្វើបានដោយកម្រណាស់ព្រះអង្គមិនងាយណាធ្វើកើតឡើងបានទេការបើគ្រឿងយ៉ាងនេះដែលទូបង្គំជាខ្ញុំរៀបចំសាច់ទៅហើយហេតុអ្វីក៏ព្រះអង្គធ្វើអខានទៅវិញវរព្រះរាជាញុះញង់ព្រះរាជាអជនទាំងឡាយណាបូជាយ៉ាញ់ដែលខ្លួនឯងក្តីជនទាំងឡាយណាឲ្យគេបូជាយ៉ាញ់ក្តីឬក៏ជនទាំងឡាយណាគ្រាន់តែអនុមោទនាមហាយ៉ាញ់ក្តីដែលអ្នកផងកំពុងតែបូជាប្រកបដោយក្នុងថ្ងៃនេះជនទាំងអស់នោះរំលែងទៅកាន់សុគតិភពទាំងអស់បងណាវិជាវិជាបបាក់បតីទៅមកទៅមកបានខណ្ឌាហាលព្រាមនឹងកំណត់បច្ចៈម្ដងទៀតថាបបិទ្ធព្រះឯករាជយ៉ាញ់ទូបង្គំជាខ្ញុំចាត់ចែងរៀបចំហើយឯងដើម្បីព្រះអង្គដៃរតនៈទាំងពួងហើយបបិទ្ធប្រទេវៈសូមព្រះអង្គស្ដេចយាងទៅព្រះអង្គនឹងរីករាយក្នុងឋានសួគ៌រៀបចំហើយនាំបុត្រនាំអីទៅបីទៅសម្លាប់នៅនឹងរណ្ដៅបូជាយ៉ាញ់នឹងតែចាំហើយសូមព្រះអង្គចាត់ចែងចុះរតនៈទាំងពួងគឺចាត់ចែងហើយបបិទ្ធព្រះអង្គសូមព្រះអង្គស្ដេចយាងព្រះអង្គនឹងបានទៅរីករាយនៅឋានសួគ៌ព្រះអង្គនឹងបានទៅឋានសួគ៌ហើយនឹងបានផ្អើលមហាជនណាផ្អើលមែនតែនក្នុងកាលនោះព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងប្រាប់ភិក្ខុទាំងឡាយថាពួកស្ត្រីទាំង700នោះនៅក្មេងៗដែលជាភរិយារបស់ចន្ទកុមារក៏យំរំសាយកេសាទួញយំដើរតាមផ្លូវសត្វប្រពន្ធដើរតាមដើរតាមផ្លូវនឹងយំនឹងក្មេងៗតូចៗនឹងយំចំណែកពួកស្ត្រីឯទៀតក៏ចេញទៅដល់សេចក្តីសោកស្ដាយរំសាយសក់ទួញយំដើរតាមផ្លូវទៅដូចជាទេវតាចោមរោមទេវបុត្រដែលរៀបចោតេនៅក្នុងនន្ទវនអសៀនទេបតដែលរៀបនឹងស្យត់ហ្នឹងគឺមានទេវតាទាំងឡាយជាច្រើនទៅចោមរោងចោមរោងនៅព្រះរាជបុត្រនោះណាហើយពួកបរិបាពួកប្រពន្ធស្រីស្រីទាំងអស់ហ្នឹងក៏ទៅតាមណាព្រះរាជកុមារចន្ទកុមារហ្នឹងដឹងថាថ្ងៃនេះគឺព្រះបាទឯករាជ្យនឹងបានសម្លាប់បុត្រក្នុងការបូជាយ៉ាញ់
ចន្ទកុមារនិងសូរិយកុមារត្រួតត្រងសម្ពុតដ៏ស្អាតដែលកើតក្នុងដែនកាសីជាអ្នកត្រួតត្រងកណ្ដុលលៀបស្រឡាបដោយកំញ្ញានដោយកំញ្ញាននិងក្លំចន្ទត្រូវគេនាំយកទៅហើយដើម្បីប្រយោជន៍ដល់យ៉ាញ់នៃព្រះរាជាព្រះបាទឯករាជ្យព្រះអង្គសម្ដែងទៀតថាចន្ទកុមារនិងសូរិយកុមារជាអ្នកត្រួតត្រងសម្ពុតដ៏ស្អាតដែលកើតនៅក្នុងដែនកាសីត្រួតត្រងកណ្ដុលលៀបស្រឡាបដោយកញ្ញានិងក្លំចន្ទដោយសេចក្តីសោកក្នុងហឫទ័យនៃមេត្តាត្រូវគេនាំយកទៅហើយចន្ទកុមារនិងសូរិយកុមារជាអ្នកត្រួតត្រងសម្ពុតដ៏ស្អាតដែលកើតនៅក្នុងដែនកាសីត្រួតត្រងកណ្ដុលលៀបស្រឡាបដោយកញ្ញានិងក្លំចន្ទធ្វើសេចក្តីសោកនៅក្នុងហឫទ័យនៃជនត្រូវគេនាំយកទៅហើយថាដែលព្រះរាជកុមារចន្ទកុមារនិងសូរិយកុមារដែលមហាជននឹងពមៀតដាបៃតានឹងមានសេចក្តីសោកព្រោះគេនាំពួកគេសម្លាប់នោះឥឡូវនឹងគេកំពុងតែបដាយកទៅហើយបដាយកទៅបូជាហើយយកទៅបូជាយ៉ាញ់នៅក្បែរព្រះនគរនឹងណែចន្ទកុមារនិងសូរិយកុមារដែលជាអ្នកបរិភោគសាច់ដ៏មានរសជាអ្នកដែលខ្មាន់ប្រកែផ្ងួតស្អាតហើយត្រួតត្រងកណ្ដុលលៀបស្រឡាបដោយកញ្ញានិងក្លំចន្ទត្រូវគេនាំយកទៅដើម្បីប្រយោជន៍ដល់យ៉ាញ់នៃព្រះបាទឯករាជ្យចន្ទកុមារនិងសូរិយកុមារជាអ្នកបរិភោគនៅសាច់ដ៏មានរសដែលជាអ្នកខ្មាន់ប្រកែផ្ងួតល្អហើយត្រួតត្រងកណ្ដុលលៀបស្រឡាបដោយកញ្ញានិងក្លំចន្ទធ្វើសេចក្តីសោកក្នុងហឫទ័យនៃពមៀតដាត្រូវគេនាំយកទៅហើយចន្ទកុមារនិងសូរិយកុមារជាអ្នកបរិភោគសាច់ដ៏មានរសជាអ្នកដែលខ្មាន់ប្រកែផ្ងួតល្អហើយផ្អួតផ្ងួតស្អាតហើយត្រួតត្រងកណ្ដុលលៀបស្រឡាបដោយកញ្ញានិងក្លំចន្ទធ្វើសេចក្តីសោកនឹងហឫទ័យនៃជនឥឡូវត្រូវគេនាំយកទៅហើយកាលពីមុនពួកពលដំរីតែងហែហោមនៅចន្ទកុមារនិងសូរិយកុមារណាដែលគង់លើខ្នងដំរីដ៏ប្រសើរថ្ងៃនេះចន្ទកុមារនិងសូរិយកុមារទាំងពីរព្រះអង្គនោះយាងទៅដោយព្រះបាទទទេកាលពីមុនពួកពលសេះតែងហែនៅចន្ទកុមារនិងសូរិយកុមារណាដែលគង់លើខ្នងសេះដ៏ប្រសើរថ្ងៃនេះចន្ទកុមារនិងសូរិយកុមារទាំងពីរព្រះអង្គនោះយាងទៅដោយព្រះបាទទទេកាលពីមុនពួករដ្ឋតែងតែហែហោមនៅចន្ទកុមារនិងសូរិយកុមារដែលគង់នៅក្នុងកណ្ដាលនៃរដ្ឋដ៏ប្រសើរថ្ងៃនេះចន្ទកុមារនិងសូរិយកុមារទាំងពីរព្រះអង្គនោះយាងទៅដោយព្រះបាទទទេនឹងគឺបដើរយកទៅកាលពីមុនចន្ទកុមារនិងសូរិយកុមារស្ដេចទៅដោយព្រះទីនាំងអាស្ដរដែលតាក់តែងដោយគ្រឿងមាសថ្ងៃនេះចន្ទកុមារនិងសូរិយកុមារទាំងពីរព្រះអង្គនោះយាងទៅដោយព្រះបាទទៀតទេណាទៅបដាយកទៅមហាជនផ្អើលពេញនគរណាផ្អើលចូលមានរួចដែរចូលទៅបិទទ្វារចិត្តអស់បាំងរបងបាំងជាងអត់ឲ្យចូលបានទេសម្រោងការពារអត់ឲ្យមហាជនខ្លាចមហាជនបះបោណែពួកដឹងខណ្ឌហាដល់ព្រាមដឹងថាមហាជនឆ្លាញ់ព្រះបរមពោធិសត្វណាអញ្ចឹងគាត់ត្រូវរៀបចំគម្រោងការហ្នឹងមិនឲ្យមហាជនហ្នឹងចូលបានណែណែហើយគេបដើរតាមច្រកចេញទៅផ្ទះតាមទ្វារព្រះនគរទៅ
ក្នុងការនាំមហាជនដែលទៅរកព្រះបរមពុទ្ធសាសន៍ចូលទៅម្បានទៅឃើញប្រាសាទឃើញសួនឧទានទៅឃើញអីអីហ្នឹងក៏បានពោរៀបរាប់ច្រើនណាស់អំពីការសោយទីវង្គត់របស់ព្រះបរមពុទ្ធសាសន៍ដែលគេនឹងត្រូវបូជានៅពេលបន្តិចទៀតនេះបានមហាជននឹងគេពោលថាមនាលបាក់សៃបើអ្នកចង់ស៊ីសាច់ចូលអ្នកហៅទៅតាមទិសខាងកើតនៃក្រុងពភវតីចុះព្រោះបាទឯករាជ្យភ័ណ្ឌស្មារតីទ្រង់យកបរិជ្ជបទទាំង4ព្រះអង្គបូជាយ៉ាងក្នុងទីនោះហើយសត្វណាចង់បរិភោគសាច់ទៅនឹងទៅណាមានសេចក្តីសោកដល់ក្រៃលែងណាមនាលបាក់សៃបើអ្នកចង់ស៊ីសាច់ចូលអ្នកហៅទៅតាមទិសខាងកើតនៃក្រុងពភវតីចុះព្រោះបាទឯករាជ្យភ័ណ្ឌស្មារតីអស់ហើយទ្រង់បានយកបរិជ្ជកញ្ញាទាំង4ទៅបូជាយ៉ាងក្នុងទីនោះមនាបាក់សៃបើអ្នកចង់ស៊ីសាច់អ្នកចូលហៅទៅទិសខាងកើតនៃក្រុងពភវតីចុះព្រោះព្រះបាទឯករាជ្យភ័ណ្ឌស្មារតីទ្រង់យកព្រះមហេសីទាំង4ព្រះអង្គបូជាយ៉ាងក្នុងទីនោះមនាបាក់សៃបើអ្នកចង់ស៊ីសាច់អ្នកចូលហៅទៅទិសខាងកើតនៃក្រុងពភវតីចុះព្រះបាទឯករាជ្យភ័ណ្ឌស្មារតីទ្រង់យកកហបតីទាំង4បូជាយ៉ាងក្នុងទីនោះមនាបាក់សៃបើអ្នកចង់ស៊ីសាច់ចូលអ្នកហៅទៅទិសខាងកើតក្រុងពភវតីចុះព្រះបាទឯករាជ្យភ័ណ្ឌស្មារតីទ្រង់យកដំរីទាំង4បូជាយ៉ាងក្នុងទីនោះមនាបាក់សៃបើអ្នកចង់ស៊ីសាច់ចូលអ្នកហៅទៅទិសខាងកើតនៃក្រុងពភវតីចុះព្រះបាទឯករាជ្យភ័ណ្ឌស្មារតីអស់ហើយទ្រង់យកសេះទាំង4បូជាយ៉ាងក្នុងទីនោះមនាបាក់សៃបើអ្នកចង់ស៊ីសាច់អ្នកចូលហៅទៅទិសខាងកើតនៃក្រុងពភវតីចុះព្រះបាទឯករាជ្យភ័ណ្ឌស្មារតីទ្រង់យកគោឧសភៈ4បូជាយ៉ាងក្នុងទីនោះមនាបាក់សៃបើអ្នកចង់ស៊ីសាច់ចូលអ្នកហៅទៅទិសខាងកើតនៃក្រុងពភវតីចុះព្រះបាទឯករាជ្យភ័ណ្ឌស្មារតីទ្រង់យកសត្វ4គ្រប់មុខបូជាយ៉ាងក្នុងទីនោះណាមហាជនពោឡើងចឹងដែលទៅរកព្រះបរមពុទ្ធសាសន៍មិនឃើញណាហើយបានធ្វើដំណើរដើរទៅទៅឃើញប្រាសាទព្រះបរមពុទ្ធសាសន៍បានពោលទៀតថាប្រាសាទនេះជាវិការៈនៃមាសដេដាស់ដោយផ្កាកម្រងឥឡូវនេះព្រះអយ្យបុត្រទាំង4ព្រះអង្គនោះត្រូវគេនាំចេញទៅសម្លាប់ហើយផ្ទះកំពូលនេះជាវិការៈនៃមាសដេដាស់ដោយផ្កាកម្រងឥឡូវនេះព្រះអយ្យបុត្រទាំង4ព្រះអង្គត្រូវគេនាំទៅសម្លាប់ហើយឧសៀននេះមានផ្ការេកសពកាលជាទីរេករាយឥឡូវនេះព្រះអយ្យបុត្រ4ព្រះអង្គនោះត្រូវគេនាំចេញទៅសម្លាប់ព្រៃអសោកនេះមានផ្ការេកសពកាលជាទីរេករាយឥឡូវនេះព្រះអយ្យបុត្រទាំង4ព្រះអង្គត្រូវគេនាំចេញទៅសម្លាប់ព្រៃកណ្ដកានេះមានផ្ការិកសពកាលជាទីរីករាយឥឡូវនេះព្រះអយ្យបុត្រទាំង4ព្រះអង្គនោះត្រូវគេនាំទៅសម្លាប់ហើយព្រៃជ្រនាងនេះមានផ្ការិកសពកាលជាទីរីករាយឥឡូវនេះព្រះអយ្យបុត្រទាំង4ព្រះអង្គនោះត្រូវគេនាំចេញទៅសម្លាប់ព្រៃស្វាយនេះមានផ្ការិកសពកាលជាទីរីករាយឥឡូវនេះព្រះអយ្យបុត្រទាំង4ព្រះអង្គនោះត្រូវគេនាំទៅសម្លាប់ត្រាស់បោកករណីនេះដេដាស់ពាសពេញដោយផ្កាឈូកសឈូកក្រហមទាំងទូកដែលរចនាដោយមាសវិចិត្រដោយភ្ញីវរជាទីរីករាយចិត្តដោយក្រៃលែងឥឡូវនេះព្រះអយ្យបុត្រទាំង4ព្រះអង្គនោះត្រូវគេនាំយកទៅសម្លាប់ហើយ
ណាមហាជនពោរៀបរាប់សពគ្រប់ប្រការទាំងអស់ណាតែมันអាចចូលបានណាដោយបិទរបងអស់ណាมันឲ្យមហាជននឹងចូលបានទេណាតែព្រះបរមពោធិសត្វចន្ទកុមារនោះនឹងរួចបច្ចុប្បន្នឬក៏មិនរួចយ៉ាងណាសូមរងចាំស្ដាប់នៅថ្ងៃស្អែកទៀតបងសមណមោទនីទុក្ខបត្តាចណិនដងខាបយាបត្តាចណិតភយាសោកបត្តាកាហន្តសម្បេវេបាណិណោសាទទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីຕົងសូមឲ្យដល់ហើយនៅសូមឲ្យជាសាទបាត់ភ័យទៅដែលដល់ហើយនៅសេចក្តីសោមសានបានសេចក្តីសោកទៅអងសមអនុមោទនានៅពីសមិញនឹងយើងបានស្ដាប់មកដល់រឿងរបស់ចន្ទកុមារចន្ទកុមារជាដកនឹងបានពីម៉ោងកន្លងទៅហើយហើយថ្ងៃនេះគេថានឹងបញ្ចប់តែម្ដងព្រោះនៅក៏មិនច្រើនដែរណាបើទុកស្អែកមួយថ្ងៃទៀតក៏យូរណាខ្លាចមិនក្រាន់ស្អែកអញ្ចឹងបញ្ចប់ថ្ងៃនឹងទៅណាចប់ចន្ទកុមារហើយនឹងបានបន្តទៅនៅពជា10ផ្សេងទៀតដែលជាប្រវត្តិរបស់ព្រះអង្គណាយើងបានស្ដាប់ទៅដឹងរឿងច្រើនព្រះអង្គកើតឆ្លត់យងយកកំណើតកើតជាអីហ្នឹងយើងបានដឹងច្រើនហើយនៅពជាដកច្រើនណាដែលញាតិញោមប្រឹងរស់ណាដើម្បីបានស្ដាប់ឲ្យបានចប់ណាប្រហែលទៅណាណាណាប្រឹងរស់ណាតទៅណាហើយអាត្មាក៏មិនទៅណាដែរណានៅសំដែងពជាដកនឹងជ្រះថ្លានឹកឃើញញាតិញោមស្ដាប់ទៅគាត់សប្បាយចិត្តគាត់គាត់ជ្រះថ្លាអ្នកខ្លះអបគុណដៃគុណណាបានជួយប្រពន្ធខ្ញុំកណ្ដាលចេះស្ដាប់ធម៌ណែអ្នកខ្លះទៀតអគុណលោកតាបានជួយប្តីខ្ញុំណែបានចេះស្ដាប់ធម៌ណែជាងកាលទៅទាំងប្តីទាំងប្រពន្ធនឹងចេះស្ដាប់ធម៌ទាំងអស់គ្នាណែរឿងរាវទៅស្ដាប់ចូលជក់ចិត្តជក់អារម្មណ៍នៅក្នុងរឿងរបស់ព្រះនឹងតែណារឿងច្រើនទៀតញាតិញោមមិនអស់សង្ឃឹមទេហើយសុទ្ធតែជារឿងដែលនាំមកនៅបញ្ញានាំមកនៅសេចក្តីជ្រះថ្លាក្នុងគុណព្រះពុទ្ធណាព្រះអង្គអស្ចារ្យណាស់ណតម្រាំបានត្រាស់ជាព្រះពុទ្ធព្រះអង្គលះបង់ក្រៃលែងណាព្រះអង្គពលីព្រះអង្គបូជាដល់ក្រៃលែងតម្រាំបានត្រាស់ជាព្រះពុទ្ធនឹងហើយសាមញ្ញនឹងមកដល់មហាជនប្រអើលជួយឆទៅអត់
បានចូលទៅដល់កន្លែងព្រះបរមពុទ្ធសាទេណាដោយការខាត់ខាំងរារាំងអំពីបពុះរបស់ណាខន្ធហាលព្រាមអញ្ចឹងហាជួននឹងដើរទៅឃើញដើមឈើឃើញឈៀនឃើញស្រះទឹកឃើញនំរៃឃើញអីទាំងអស់នឹងកពូរៀបរាប់ណាពូរៀបរាប់ច្រើនហើយបានពូលទៀតថាដំរីរត់ណាជាដំរីឈ្មោះអេរាវ័នដែលមានកម្លាំងមានភ្លុកណាឥឡូវនេះព្រះអយ្យបុត្រទាំង4ព្រះអង្គនោះត្រូវគេនាំចេញទៅសម្លាប់ហើយសេះរត់នេះជាសេះដែលគូដែលមានក្រចកមួយមានសន្ទុះរហ័សឥឡូវនេះព្រះអយ្យបុត្រទាំង4ព្រះអង្គនោះត្រូវគេនាំចេញទៅសម្លាប់ហើយសេះរត់នេះមានសូរស័ព្ទដូចសំឡេងនៃស្រូវសាលីជារត់ដ៏ស្អាតវិចិត្រដោយរតនវត្ថុជាលម្អរបស់ពួកព្រះអយ្យបុត្រដូចជាពួកទេវតាក្នុងនន្ទវ័នឥឡូវនេះព្រះអយ្យបុត្រទាំង4ព្រះអង្គនោះត្រូវគេនាំចេញទៅសម្លាប់ម្ដេចក៏ពរិជាភ័ន្តច្រឡំនិងបូជាយ៉ាញ់ដោយពរិជាបុត្រទាំង4ព្រះអង្គដែលមានសម្បុរលឿងដែលមានជាតិស្មៅជាបុគ្គលស្អាតឥតទោសដែលមានខ្លួនលាបហើយដោយក្លំច័ន្ទមហាជននឹងពោលថាម៉េចក៏ពរិជានឹងភ័ន្តច្រឡំទៅបូជាយ៉ាញ់ដោយពរិជាកញ្ញាទាំង4ព្រះអង្គដែលមានសម្បុរលឿងសម្បុរលេខមាសយ៉ាងស្អាតល្អមានជាតិស្មៅជាបុគ្គលស្អាតដែលមានខ្លួនលាបហើយដោយក្លំច័ន្ទម៉េចក៏ពរិជាភ័ន្តច្រឡំនឹងបូជាយ៉ាញ់ដោយព្រះមហេសីទាំង4អង្គដែលមានសម្បុរលឿងមានជាតិស្មៅជាបុគ្គលស្អាតដែលមានខ្លួនលាបហើយដោយក្លំច័ន្ទមដេចក៏ពរិជាភ័ន្តច្រឡំនឹងបូជាយ៉ាញ់ដោយកហបតីទាំង4នាក់ដែលមានសម្បុរលឿងមានជាតិស្មៅជាបុគ្គលស្អាតដែលមានខ្លួនលាបដោយក្លំច័ន្ទស្រុកនឹងនិគមទាំងឡាយសូនឥតមនុស្សคลายទៅជាប្រៃធំយ៉ាងណាមិញកាបើចន្ទកុមារនិងសុរិយកុមារត្រូវពរិជាយកទៅបូជាយ៉ាញ់ហើយក្រុងពុភវតីក៏នឹងស្ងោក៏នឹងស្ងាត់សូនឈឹងក៏យ៉ាងនោះដែរប្រៃដែលគេស្រុកណាដែលគេចោលទៅស្ងាត់សូនឈឹងយ៉ាងណាកាដែរពរិជាបូជានៅពរិជ្ជបុត្ររបស់ព្រះអង្គក្រុងពភវតីនេះក៏ស្ងាត់សូន្យឈឹងយ៉ាងនោះដែរមហាជនរៀបរាប់ច្រើនណាក្រោយមកពនាងគោតមីណាពនាងគោតមីដែលជាពមៀតារបស់ព្រះបរមពោធិសត្វនឹងក៏ទៅបកពរិជានៅបកហើយពោរៀបរាប់បាត់បង់នៅបុត្រដែលជាទីស្រឡាញ់ទាំង4ព្រះអង្គយំរៀបរាប់ថាខ្ញុំម្ចាស់នឹងឈួតហើយសាបសូន្យចាក់សេចក្តីចម្រើនហើយបលៈបលោដោយអាចដីពំខានបជនសម្លាប់ចន្ទកុមារបបិទ្ធព្រះសមត្ថទេពជីវិតរបស់ខ្ញុំម្ចាស់នឹងបែកធ្លាយនឹងពលៀងរៀបរាប់ថាខ្ញុំម្ចាស់នឹងឈួតសាបសូន្យចាក់សេចក្តីចម្រើនបលៈបលោដោយអាចដីពំខានបើជន់សម្លាប់សុរិយកុមារបបិទ្ធព្រះសមត្ថទេពជីវិតរបស់ខ្ញុំម្ចាស់នឹងបែកធ្លាយហើយ
ប្រាប់រៀបរាប់ចំពោះព្រះរាជាដែលជាបបិតារបស់ព្រះបរមពោធិសត្វហើយបានពន្យាងស្រែកឲ្យអ្នកដតីជួយថាស្ត្រីទាំងឡាយនេះគឺនាងខន្ធិកានាងឧបបរិខ័យនាងបោខរណីនិងនាងគាយិកាជាអ្នកពោពាក្យជាទីស្រឡាញ់ទៅរកគ្នានឹងគ្នាមិនដាច់ក៏មិនរមឲ្យចន្ទកុមារនិងសុរិយកុមារសប្បាយរីករាយព្រោះស្ត្រីដតីស្មើដោយស្ត្រីទាំងនោះមិនមានទេនឹងគឺឲ្យនឹកឃើញបរិយាបថកើតទុកលំបាកបតីអញ្ចឹងឲ្យពួកស្ត្រីទាំងនោះនាំគ្នារួមទៅសុបាយទៅចង់វងវែងអស់ហើយណាកាលតែគេនាំបត់យកទៅសម្លាប់អញ្ចឹងណាវែងហើយណាមិនដឹងថានិយាយខុសនិយាយត្រូវចិត្តទៅបានពោលទៀតថាសេចក្តីសោកក្នុងហរតីនៃខ្ញុំណាព្រោះតែចន្ទកុមារដែលគេនាំទៅដើម្បីសម្លាប់ណែខន្ធហាលព្រាមម្ដាយអ្នកឯងចូលទទួលយកសេចក្តីសោកក្នុងហរតីនៃអញនេះទៅចោះដាក់ប្រដាសាដាក់ប្រដាសាឲ្យខន្ធហាលព្រាមថាសេចក្តីសោកក្នុងហរតីរបស់អញណាព្រោះតែចន្ទកុមារដែលគេនាំទៅដើម្បីសម្លាប់មកណែខន្ធហាលព្រាមម្ដាយអ្នកឯងក៏ចូលឲ្យសេចក្តីសោកក្នុងហរតីដូចជាខ្ញុំចោះដូចជាអញចោះណែនិយាយអញ្ចឹងហើយបានពោលទៀតថាសេចក្តីសោកក្នុងហរតីនៃអញណាព្រោះតែសុរិយកុមារដែលគេនាំទៅដើម្បីសម្លាប់នៃខន្ធហាលព្រាមម្ដាយអ្នកឯងចូលទទួលយកនៅសេចក្តីសោកក្នុងហរតីនៃអញដូចក្នុងថ្ងៃនេះទៅចោះណែសេចក្តីសោកក្នុងហរតីនៃអញណាព្រោះតែចន្ទកុមារដែលគេនាំទៅដើម្បីសម្លាប់នៃខន្ធហាលព្រាមប្រពន្ធអ្នកឯងចូលទទួលយកនៅសេចក្តីសោកក្នុងហរតីនៃអញនេះទៅចោះណែដាក់ប្រដាសាដល់ប្រពន្ធទៀតហ្នឹងថាឲ្យថាសេចក្តីសោកក្នុងហរតីនៃអញណាព្រោះតែសុរិយកុមារដែលគេនាំទៅសម្លាប់នៃខន្ធហាលព្រាមប្រពន្ធរបស់អ្នកចូលទទួលយកនៅសេចក្តីសោកក្នុងហរតីនៃអញនេះទៅចោះបានថាអ្នកឯងសម្លាប់ពួកកុមារដែលអង្អាចដូចជាសិហជាអ្នកមិនប្រទូនៃខន្ធហាលព្រាមម្ដាយអ្នកឯងកំបាំងឃើញកូនទាំងឡាយផងប្តីទាំងឡាយផងលេងមែនតែនណាអម្បោប្រជាមបានជេរខន្ធហាលព្រាមនឹងណាថាអ្នកឯងសម្លាប់ពួកកុមារដែលសัตว์លោកទាំងអស់អាឡោះអាឡៃនៃខន្ធហាលព្រាមម្ដាយអ្នកឯងកំបាំងឃើញកូនទាំងឡាយផងប្តីផងឡើយអ្នកឯងសម្លាប់ពួកកុមារដែលអង្អាចដោយសិហៈជាអ្នកមិនប្រទូនៃខន្ធហាលព្រាមប្រពន្ធអ្នកឯងកំបាំងឃើញកូនទាំងឡាយផងប្តីទាំងឡាយផងណាកំឲ្យបានឃើញកូនកំឲ្យបានឃើញប្តីថាអ្នកឯងសម្លាប់ពួកកុមារដែលសัตว์លោកទាំងអស់អាឡោះអាឡៃណាគេមហាជនគេអាឡោះអាឡៃគេស្រឡាញ់ព្រះបរមពុទ្ធសត្វក្រៃលែងណាហើយបានថាអ្នកឯងសម្លាប់ពួកកុមារដែលសัตว์លោកទាំងអស់អាឡោះអាឡៃណែខន្ធហាលព្រាមប្រពន្ធអ្នកឯងកំបាំងឃើញកូនទាំងឡាយផងប្តីទាំងឡាយផងឡើយដែរណាណៃបងណាអញ្ចឹងទៅក្នុងការនោះព្រះបរមពុទ្ធសាសនក៏បានពោលណាពោលម្ដងវិញណាពោលថាណាបបិទ្ធព្រះសម្មតិទេ
ព្រះអង្គកុំសម្លាប់ទូព្រះបង្គំទាំងឡាយឡើយណាសូមព្រះអង្គទ្រង់បរិជ្ជទៀងខ្ញុំព្រះអង្គទាំងឡាយឲ្យជាទាសៈនៃខន្ធហាលព្រាមវិញចុះខ្ញុំព្រះអង្គទាំងឡាយសូមឲ្យជាអ្នកជាប់ចំណងហើយឃ្វាលដំរីនឹងសេះបបិទ្ធព្រះសម្មតិទេពព្រះអង្គកុំសម្លាប់ទូបង្គំទាំងឡាយឡើយសូមព្រះអង្គទ្រង់បរិជ្ជទៀងខ្ញុំព្រះអង្គទាំងឡាយឲ្យជាទាសៈនៃខន្ធហាលព្រាមវិញចុះខ្ញុំព្រះអង្គទាំងឡាយសូមឲ្យជាអ្នកជាប់ចំណងហើយចោលអាចតម្រៃបបិទ្ធព្រះសម្មតិទេពព្រះអង្គកុំសម្លាប់ទូបង្គំទាំងឡាយឡើយសូមទ្រង់បរិជ្ជទៀងខ្ញុំព្រះអង្គទាំងឡាយឲ្យជាទាសៈនៃខន្ធហាលព្រាមពេញចុះខ្ញុំព្រះអង្គទាំងឡាយសូមឲ្យជាអ្នកជាប់ចំណងហើយចោលនៅអាចសេះណាបបិទ្ធព្រះសម្មតិទេពព្រះអង្គកុំសម្លាប់ទូបង្គំទាំងឡាយឡើយបើព្រះអង្គសពតីចំពោះខន្ធហាលព្រាមណាសូមព្រះអង្គទ្រង់បរិជ្ជទានខ្ញុំព្រះអង្គទាំងឡាយឲ្យជាទាសៈនៃខន្ធហាលព្រាមនោះចុះពំនោះសោតសូមព្រះអង្គបំបោបងឲ្យចេញចាក់ដែនឲ្យចេញចាក់ដែនចុះខ្ញុំព្រះអង្គនឹងត្រាច់ទៅដើម្បីផឹកខាណាណាហ្នឹងគឺព្រះបរមពោធិសត្វបានរៀបរាប់នឹងពីទឹកចិត្តទឹកបតីក្នុងចិត្តបើចង់សម្លាប់អីបបងចោលទៅក៏បានដែរហើយបានព្រះបរមពុរសត្វពោធិថាបបិទ្ធព្រះសម្មតិទេពនារីពួកខ្លះសំបីជាស្ត្រីកំសត់នៅតែចង់បានកូនហើយបន់ស្រន់ទេវតាស៊ូលះបងចំណងផ្លែកនៅតែមិនបានកូនទាំងឡាយក៏មាននារីពួកខ្លះធ្វើពាក្យប្រកបដោយសេចក្តីប៉ុនប៉ងថាកូនទាំងឡាយរបស់យើងចូលកើតបន្ទាប់ពីនោះចៅទាំងឡាយចូលកើតទៀតបបិទ្ធព្រះសម្មតិទេពការបើដូច្នោះហេតុអ្វីក៏ព្រះអង្គសម្លាប់ទូបង្គំទាំងឡាយដើម្បីបូជាយញ្ញដោយមិនសមហេតុណាហេតុអីបានព្រះអង្គមានការបូជានៅពួកទូបង្គំដោយមិនសមហេតុអញ្ចឹងអម្បាស្ត្រីទាំងឡាយកំសត់ក៏គេចង់បានបុត្រចង់បានកូនដែរណាចង់បានរហូតដល់ទៅចៅទៀតហេតុអីបានព្រះអង្គបូជានៅទូបង្គំទាំងឡាយដោយមិនសមហេតុពួកស្ត្រីតែងបានកូនដោយការបន់ស្រន់បបិទ្ធព្រះរាជបិតាព្រះអង្គកុំសម្លាប់ទូបង្គំទាំងឡាយឡើយព្រះអង្គកុំបូជាយ៉ាងនេះណាព្រះអង្គកុំបូជាយ៉ាងនេះដោយបុត្រទាំងឡាយដែលបានដោយលំបាកឡើយណាគឺព្រះអង្គកុំបូជាយ៉ាងឡើយពួកស្ត្រីតែងបានកូនដោយការបន់ស្រន់បបិទ្ធព្រះបិតាព្រះអង្គកុំសម្លាប់ទូព្រះបង្គំទាំងឡាយឡើយសូមព្រះអង្គកុំញាំងទូព្រះបង្គំទាំងឡាយឲ្យព្រាត់ចាក់មេដានិងបុត្រទាំងឡាយដែលបានដោយលំបាកនេះរៀបរាប់ពោលអង្វរកចំពោះណាព្រះបិតាបានព្រះបរមពោធិសត្វបន្តទៀតថាបបិទ្ធព្រះមេដាព្រះអង្គបានបង្កើតបុត្រគឺចន្ទកុមារមកមានទុក្ខព្រួយច្រើនណាស់ព្រោះតែការចិញ្ចឹមខ្ញុំជាកូនសូមក្រាបថ្វាយបង្គំព្រះបាទទានៃព្រះមេដាណាសូមព្រះរាជបិតាបានទៅបរលោកដោយបរិបូរដោយសម្បត្តិចោះវបិតាមិនបានហើយមានលាស្លាប់បងតាណាទៅថ្វាយបង្គំថ្វាយបង្គំព្រះមេដាថាបបិទ្ធព្រះមេដាព្រះអង្គបានបង្កើតបុត្រមកគឺចន្ទកុមារមកនេះមានទុកព្រួយច្រើនណាស់ព្រោះតែការចិញ្ចឹម
ខ្ញុំជាកូនសូមថ្វាយបង្គំព្រះបាទទានៃព្រះមាតាហើយសូមឲ្យព្រះបិតាបានទៅកាន់ប្រលោកដែលបរិបូរដោយសម្បត្តិចោះបបិទ្ធមាតាណាស់ហើយចោះសូមព្រះមាតាអោបគៀកខ្ញុំហើយអនុញ្ញាតឲ្យថ្វាយបង្គំព្រះបាទទាព្រះមាតាឥឡូវនេះខ្ញុំនឹងទៅកាន់ទីព្រាត់ប្រាសដើម្បីប្រយោជន៍ដល់យ៉ាញ់របស់ព្រះបាទឯករាជ្យឲ្យព្រះមាតានឹងអោបខ្លួនមកណែអោបមកដើម្បីបានបុតនឹងថ្វាយបង្គំព្រះមាតាឥឡូវនេះបុតនឹងទៅកាន់ទីព្រាត់ប្រាសដើម្បីប្រយោជន៍ដល់យ៉ាញ់របស់ព្រះរាជាព្រះបាទឯករាជ្យហើយបបិទ្ធមាតាណែហើយចុះសូមព្រះមាតាអោបគៀកអោបគៀកខ្ញុំហើយអនុញ្ញាតឲ្យថ្វាយបង្គំព្រះបាទទាព្រះមាតាឥឡូវនេះខ្ញុំនឹងធ្វើសេចក្តីសោកក្នុងហឫទ័យនៃព្រះមាតាហើយនឹងទៅកាន់ទីព្រាត់ប្រាសបបិទ្ធមាតាណែហើយចុះសូមព្រះមាតាអោបគៀកខ្ញុំហើយអនុញ្ញាតឲ្យថ្វាយបង្គំព្រះបាទទាព្រះមាតាឥឡូវនេះខ្ញុំនឹងធ្វើសេចក្តីសោកក្នុងហឫទ័យនៃជនហើយនឹងទៅកាន់ទីព្រាត់ប្រាសហ្នឹងថាថ្ងៃហ្នឹងខ្ញុំបានធ្វើឲ្យហឫទ័យរបស់ព្រះមាតាសោកសៅហើយថ្ងៃនេះខ្ញុំបានធ្វើហឫទ័យនៃមហាជននឹងសោកសៅហើយព្រោះឥឡូវនេះខ្ញុំនឹងទៅកាន់ទីព្រាត់ប្រាសនឹងលាអ្នកទាំងឡាយហើយក្នុងការនោះព្រះមាតាពនាងនគរតមីហ្នឹងគឺមានសេចក្តីសោកដល់ក្រៃលែងបានអោបបុតណាបានអោបបុតណាបានថាមនាលគោតមីបុតណាណាថាមនាលកូនណាមនាលគោតមីបុតទៅហើយចោះបើឯងចូលបួងមូលីដោយស្លឹកឈូកបើឯងចូលប្រដាប់ផ្កាកំរងហើយលាយដែលលាយដោយត្របកផ្កាចម្ប៉ានេះជាប្រកដីពីដើមរបស់បាហើយនេះបុតណាបើឯងធ្លាប់លៀបស្លាបដោយក្លឹមច័ន្ទទាំងឡាយណាហើយរុងរឿងក្នុងរាជបរិស័ទនេះជាគ្រឿងលៀបរបស់បាបាចូលលៀបក្លឹមច័ន្ទជាទីបំផុតចោះឲ្យកូននឹងលៀបក្លឹមច័ន្ទលៀបគ្រឿងក្អូបក្នុងថ្ងៃចុងក្រោយទៅចោះហើយបានហុចនៅសម្ពុតដល់បុតទៀតនេះបុតណាហោបុតណាបាឯងចូលអាស្លេតដណ្ដប់សម្ពុតទាំងឡាយណាដែលមានសាច់ទុនទុនរមែងរុងរឿងក្នុងរាជបរិស័ទនេះជាសម្ពុតដែលមានសាច់ទុនបាចូលស្លេតដណ្ដប់នៅសម្ពុតដែលកើតក្នុងដែនកាសីដែលមានក្នុងទីបំផុតចោះឲ្យបត់ត្រត្រង់សម្ពុតទៅហើយបានបកុលនៅគ្រឿងអភរណៈណែបានថាបាឯងល្អរឹងរឿងដោយហដ្ឋាភរណៈណាក្នុងរាជបរិស័ទបាចូលពាក់នៅហដ្ឋាភរណៈហើយដោយកែវមណីណែដល់ប្រដាប់ដោយកែវមណីនិងមាសទាំងឡាយនោះចោះណែឲ្យបុតនឹងប្រដាប់ទៅណែនឹងសេចក្តីសោកណាចំពោះព្រះរាជបុតដែលបានប្រប្រាសទៅនៅណាដែលមិនសោកណាញាតិញោមណាសោកតិចទៀតទៅគេនឹងសម្លាប់បត់នោះណែហើយជាមើលរឿងមួយទៀតនោះរឿងព្រះតេមយៈព្រះតេមិយយមិត្តមេតាក៏យំអញ្ចឹងដែរយំគេនាំបត់ទៅយកទៅ
កប់ចោលណាណាចាំស្ដាប់ចុះណាសន្យាកុំទៅណាណាណាហើយបានក្នុងកាលនោះណាព្រះនាងចន្ទាទេវីជាមហេសីរបស់ព្រះជាព្រះចន្ទកុមារហ្នឹងមកវកព្រះជាដែរបកយំរៀបរាប់រៀបរាប់ច្រើនហើយបានថាថ្វាយបង្គំព្រះជារបស់ឯករាជ្យក៏បានពោលថាណាព្រះបាទឯករាជ្យនេះជាអ្នករក្សាដែនជាម្ចាស់ផែនដីជាអ្នកទទួលមរតករបស់អ្នកជនបទជាឥសរៈលើលោកទ្រង់ជាធំតែមិនញ៉ាំងសេចក្តីស្នេហាឲ្យកើតក្នុងព្រះជាបុត្រដោយពិតដែលព្រះជាអត់បានស្រឡាញ់បុត្រទេព្រះអង្គជាធំនៅក្នុងការគ្រប់គ្រងរាជជាមរតកជាអ្នកទទួលនៅមរតករបស់អ្នកជនបទប៉ុន្តែព្រះអង្គមិនបានស្រឡាញ់បុត្រទេមិនមានសេចក្តីស្នេហាកើតក្នុងព្រះជាបុត្រដោយពិតនឹងថាឲ្យនឹងថាឲ្យព្រះជារបាត់ឯករាជនឹងបាទឯករាជ្យក៏បានពោលទៅវិញថាបុត្រទាំងឡាយជាទីស្រឡាញ់របស់អញណាម្យ៉ាងទៀតនាងឯងក្តីភរិយាទាំងឡាយឯទៀតក្តីក៏ជាទីស្រឡាញ់របស់អញដែរប៉ុន្តែអញចង់បានឋានសួគ៌ទេតើបានជាអញឲ្យគេសម្លាប់ដោយហេតុនោះណាចង់ចឹងឲ្យយើងគិតមើលថាយើងមិនមែនមិនស្រឡាញ់បុត្រទេយើងស្រឡាញ់តែទាំងអស់ហ្នឹងនាងឯងក៏យើងស្រឡាញ់ដែរភរិយាដតីទៀតក៏យើងស្រឡាញ់ដែរប៉ុន្តែយើងចង់បានឋានសួគ៌ទេយើងចង់បានឋានសួគ៌ណាបានជាយើងឲ្យគេសម្លាប់នៅព្រះជាបុត្រដែលហេតុយ៉ាងនេះឯងនេះមិនអាចទៅរួចណាចឹងទៅបានថាបើព្រះអង្គចង់សម្លាប់ព្រះចន្ទកុមារទូបង្គំក៏សុខចិត្តស្លាប់ជាមួយដែរសុខចិត្តដើម្បីនឹងលះបង់ជីវិតជាមួយនឹងព្រះស្វាមីសុខចិត្តចឹងនាងចន្ទាទេវីនឹងណាបាននាងចន្ទាទេវីក៏បានពោលថាបបិទ្ធព្រះសម្មតិទេពសូមព្រះអង្គសម្លាប់ខ្ញុំម្ចាស់មុនចុះកុំឲ្យសេចក្តីទុកបំបែកហឫទ័យខ្ញុំម្ចាស់ឡើយបបិទ្ធព្រះសម្មតិទេពបុត្ររបស់ព្រះអង្គជាអ្នកមានគ្រឿងអលង្ការប្រដាប់ហើយជាបុត្រល្អល្អះជាសុខមាលជាតិណាបបិទ្ធព្រះអង្គជាម្ចាស់គេណាហើយចុះសូមព្រះអង្គសម្លាប់ខ្ញុំម្ចាស់សិនចុះខ្ញុំម្ចាស់ជាស្ត្រីមានសេចក្តីសោកជាមួយគ្នានឹងចន្ទកុមារសូមព្រះអង្គធ្វើបុណ្យឲ្យបរិបូរចុះយើងខ្ញុំទាំងពីរអ្នកនឹងត្រាច់ទៅក្នុងបរលោកណាព្រះអង្គសម្លាប់ទូបង្គំជាខ្ញុំមុនចុះក៏ឲ្យសេចក្តីសោកព្រោះតែការប្រព្រឹត្តនៅបកគលដែលជាទីស្រឡាញ់សូមព្រះអង្គសម្លាប់ខ្ញុំម្ចាស់ទាំងឡាយមកណាសម្លាប់មកណាមនាងមានគេសម្លាប់ឯណាតែសូមស្លាប់ជាមួយនឹងស្វាមីស្រឡាញ់បានបបាត់ឯករាជ្យបានពោលថាមនានាងចន្ទាដែលមានភ្នែកពិសេសវិសាលនាងកុំយំឡើយជន់ទាំងឡាយជាបងប្អូនខាងប្តីរបស់នាងជាច្រើនជន់ទាំងនោះនឹងញ៉ាំងនាងឲ្យត្រេកអរព្រោះតែកូតមីបុត្រត្រូវគេបូជាយ៉ាងហើយថានាងកុំភ័យអីណាពពួកញាតិរបស់ស្វាមីរបស់នាងនឹងញ៉ាំងនាងឲ្យត្រេកអរតែនាងកុំភ័យអីនាងកុំចង់ស្លាប់អីណាព្រោះការបូជាយ៉ាញ់នេះគឺជាសភាពមួយដែលល្អណាស់
ណានាងនាងកុំសោយសោកអីណាហើយបានក្នុងកាលនោះព្រះសម្មាសម្ពុទ្ធដែលព្រះអង្គគង់នៅក្នុងគង់នៅនគររាជគ្រឹះនៅនឹងនំកិច្ចកោតនោះព្រះអង្គត្រាស់សម្ដែងថាកាលបើព្រះបាទឯករាជទ្រង់ត្រាស់យ៉ាងនេះហើយនាងចន្ទាទេវីប្រហារខ្លួនដោយបាទដៃទាំងឡាយទ្រង់ពិលៀបថាណាគឺបៃខ្លួនឯងបៃខ្លួនឯងណាចង់ស្លាប់ហ្នឹងណាហើយបានទ្រង់យំរៀបរាប់ថាការរស់នៅក្នុងលោកនេះល្មមប៉ុណ្ណឹងហើយអញនឹងផឹកថ្នាំពឹសឲ្យស្លាប់ណាព្រោះថាជនទាំងឡាយជាញាតិមិត្តជាសម្លាញ់របស់ព្រះរាជានេះមិនមានអ្នកណាមួយហ៊ានក្រាបទូលព្រះរាជាថាសូមព្រះអង្គកុំសម្លាប់ព្រះរាជបុត្រទាំងឡាយដែលកើតអំពីព្រះអោរាដូច្នេះឡើយណាខឹងទាំងអ្នកដែលមិនជួយខាត់ទៀតណាមិនក៏មិនជួយខាត់គ្នារាជាកំពុងតែវង្វេងណាវង្វេងភ័ន្តច្រឡំចង់សម្លាប់ព្រះរាជបុត្រដែលជាទីស្រឡាញ់ជាទីពេញបតីព្រោះតែការញុះញង់របស់ព្រាហ្មណ៍ឈ្មោះខណ្ឌហាលព្រាហ្មណ៍នោះហើយបានពោលទៀតថាជនទាំងឡាយជាញាតិមិត្តជាសម្លាញ់របស់ព្រះរាជានេះមិនមានអ្នកណាមួយហ៊ានក្រាបទូលព្រះរាជាថាសូមព្រះអង្គកុំសម្លាប់ព្រះរាជបុត្រដែលកើតអំពីព្រះអង្គដូច្នេះឡើយបានថាបុត្ររបស់ខ្ញុំម្ចាស់ទាំងឡាយនេះពាក់កម្រងផ្កាត្រោតត្រង់គ្រឿងប្រដាប់ដោយវិការណីមាសសូមព្រះរាជាបូជាយ៉ាញ់ដោយព្រះរាជបុត្រទាំងឡាយចុះប៉ុន្តែសូមព្រះអង្គលែងគោតមីបុត្រទៅមិនថាសូមព្រះអង្គបូជាខ្ញុំម្ចាស់ចុះឲ្យដោះលែងព្រះចន្ទកុមារទៅឲ្យដោះលែងចន្ទកុមារទៅបបិទ្ធមហារាជសូមព្រះអង្គកាប់ខ្ញុំម្ចាស់ជា100កំណាត់ទៅចុះឲ្យបូជាយ៉ាញ់គ្រប់ទាំង7កន្លែងចុះណាព្រះអង្គកុំសម្លាប់បុត្រច្បងដែលជាអ្នកអង្គអាចដោយសិហៈជាអ្នកមិនបន្ទូណាតាមពិតព្រះបរមពុទ្ធសាសនាបើចង់តតាំងបទុះក៏អត់អាចធ្វើបានដែរក៏មិនអាចព្រះជាតុបតុលបានដែរប៉ុន្តែមិនបទុះចំពោះបៃតាឡើយគាត់ចិត្តអង្វរកវិញនឹងព្រះបរមពុទ្ធសាសនាណាមានការអត់ធ្មត់ដល់ពុទ្ធគឺការមានសេចក្តីអត់ធន់ដល់ក្រៃលែងបានពោលទៀតថាបបិទ្ធមហារាជសូមព្រះអង្គចិញ្ច្រាំខ្ញុំម្ចាស់100កំណាត់ហើយបូជាយ៉ាញ់គ្រប់ទាំង7កន្លែងចុះព្រះអង្គកុំសម្លាប់បុត្រច្បងដែលសត្វលោកអទាំងអស់អាឡោះអាឡ័យឡើយនឹងពនាងចន្ទាទេវីដែលបានយំរៀបរាប់បកកព្រះជាកំឲ្យសម្លាប់ព្រះស្វាមីនឹងហើយក្នុងការនោះព្រះចន្ទកុមារក៏បាននិយាយជាមួយនឹងព្រះនាងចន្ទាទេវីថាគ្រឿងអភរណៈយ៉ាងច្រើនគឺកែវមុខដាកែវមณีកែវពិទូដែលប្រសើរនិងមិនប្រសើរយើងឲ្យហើយដល់នាងក្នុងរឿងដែលនាងនិយាយល្អហើយនេះជាអំណោយទីបំផុតចូលមានដល់នាងចុះណាបកគោលនៅគ្រឿងអលង្ការភរណៈកែវមณีអីកែវមុខដាហ្នឹងដល់ពនាងចន្ទាទេវីហើយសូមពនាងទទួលចុះនេះជាអំណោយចុងក្រោយហើយចូលនាងទទួលយកទៅហ្នឹង
ហើយបានពនាងចន្ទទេវីក៏បានពោលរៀបរាប់ច្រើនទៀតថាកាលពីដើមព្រះរាជបុត្រទាំងឡាយណាដែលមានកម្រងផ្ការីសំពងពាក់ហើយលើកទាំងឡាយថ្ងៃនេះព្រះរាជបុត្រទាំងនោះត្រឡប់ទៅជាមានដាវដែលគេសំលៀងមុតនឹងធ្លាក់លើកទាំងឡាយវិញពីដើមព្រះរាជបុត្រទាំងឡាយណាដែលមានកម្រងផ្ការដ៏វិចិត្រហើយពាក់លើកទាំងឡាយថ្ងៃនេះព្រះរាជបុត្រទាំងនោះត្រឡប់ទៅជាមានដាវដែលគេសំលៀងមុតនឹងធ្លាក់លើកទាំងឡាយវិញមិនយូរប៉ុន្មានទេមុខជាដាវនឹងធ្លាក់លើកនៃព្រះរាជបុត្រទាំងឡាយពុំខានហេតុតៃរបស់ខ្ញុំម្ចាស់មាននឹងខានបែកធ្លាយឯណាបានព្រោះចំណងយ៉ាងមាំមានដល់ខ្ញុំម្ចាស់ហើយចំណងគឺសេចក្តីស្រឡាញ់សេចក្តីសោកដែលកើតមានចំពោះព្រះស្វាមីហ្នឹងគឺជាចំណងដ៏មាំណានឹងកើតមានចំពោះពនាងសេចក្តីសោកទាំងនេះនឹងកើតមានដល់ពនាងហើយហើយបានពោលរៀបរាប់ទៀតថាមនាលចន្ទកុមារនិងសុរិយកុមារអ្នកទាំងឡាយជាអ្នកត្រត្រង់សម្ពុតសាច់ល្អដែលកើតនៅក្នុងដែនកាសីត្រត្រង់កណ្ដុលលៀបស្រឡាបដៃកញ្ញានិងក្លឹមច័ន្ទចូលចេញទៅណាដើម្បីយ៉ាញ់នៃព្រះបាទឯករាជ្យចោះណាបានចូលទៅចោះណាដោយអស់ចិត្តណាអស់ចិត្តហើយបានពោលទៀតថាមនីចន្ទកុមារនិងសុរិយកុមារអ្នកទាំងឡាយជាអ្នកត្រត្រង់សម្ពុតមានសាច់ល្អដែលកើតនៅក្នុងដែនកាសីត្រត្រង់កណ្ដុលលៀបច្រឡាបដោយកញ្ញានិងក្លឹមច័ន្ទហើយធ្វើសេចក្តីសោកក្នុងហឫទ័យនៃមេដាអ្នកចូលចេញទៅចោះមនីចន្ទកុមារនិងសុរិយកុមារអ្នកទាំងឡាយជាអ្នកត្រត្រង់សម្ពុតមានសាច់ល្អដែលកើតនៅក្នុងដែនកាសីត្រត្រង់កណ្ដុលលៀបស្រឡាបដោយកញ្ញានិងក្លឹមច័ន្ទធ្វើសេចក្តីសោកក្នុងហឫទ័យនៃជនចូលចេញទៅចោះមនីចន្ទកុមារនិងសុរិយកុមារអ្នកទាំងឡាយជាអ្នកបរិភោគភោជនដែលលាយដោយសាច់មានរសជាអ្នកដែលពួកអ្នកងួតល្អហើយត្រត្រង់កណ្ដុលលៀបស្រឡាបដោយកញ្ញានិងក្លឹមច័ន្ទចូលចេញទៅដើម្បីយ៉ាញ់របស់ព្រះបាទឯករាជ្យចុះមនីចន្ទកុមារនិងសុរិយកុមារអ្នកទាំងឡាយចូលជាអ្នកបរិភោគពុជជនដែលលាយដោយសាច់មានរសដែលជាអ្នកដែលពួកអ្នកងួតល្អហើយត្រត្រង់កណ្ដុលលៀបស្រឡាបដោយកញ្ញានិងក្លឹមច័ន្ទធ្វើសេចក្តីសោកក្នុងហឫទ័យនៃមេដាចូលស្ដាច់ចេញទៅចោះមនីចន្ទកុមារនិងសុរិយកុមារអ្នកទាំងឡាយជាអ្នកបរិភោគភោជនដែលលេខដោយសាច់មានរសជាអ្នកដែលពួកអ្នកភ្ងួតល្អហើយត្រត្រង់កណ្ដុលលៀបស្រឡាបដោយកញ្ញានិងក្លឹមច័ន្ទធ្វើសេចក្តីសោកក្នុងហឫទ័យនៃជនចូលចេញទៅចោះណាចេញសូមឲ្យព្រះរាជព្រះចន្ទកុមារនិងចេញដំណើរទៅដើម្បីកាត់នៅបសិស័កណាកាត់នៅក្បាលណាហើយក្នុងកាលនោះណាក្នុងកាលនោះព្រះសម្មាសម្ពុទ្ធណាព្រះអង្គសម្ដែងថា
កាលបើគ្រឿងប្រដាប់បូជាយ៉ាញ់គ្រប់យ៉ាងដែលគេចាត់ចែងហើយកាលបើចន្ទកុមារនិងសុរិយកុមារអង្គុយដើម្បីប្រយោជន៍ដល់យ៉ាញ់ហើយនាងបញ្ចាលរាជធីតាលើកកំបងអញ្ជលីដើរចូលទៅត្រង់ចន្លោះពួកបរិស័ទទាំងពួងប្រកាសថាប្រកាសឡើងថាខន្ធហាលព្រាមជាមនុស្សយល់ខុសធ្វើបាបកម្មដោយពាក្យសច្ចៈណាខ្ញុំម្ចាស់ព្រមព្រៀងជាមួយនឹងព្រះស្វាមីតាមពាក្យសច្ចៈនោះប្រកាសឡើងនៅសច្ចៈវាចាគាត់ថាអត់មានអីអត់មានអីដើម្បីនឹងជួយព្រះស្វាមីបានមានតែប្រកាសសច្ចៈវាចាហើយស្័យរបស់ព្រះបរមពុទ្ធសាសនាមានប្រកាសសច្ចៈវាចាទេអត់មានជាទីពឹងក្រៅអំពីសច្ចៈវាចាឡើយថាខន្ធហារព្រាមជាមនុស្សយល់ខុសធ្វើបាបកម្មដោយពាក្យសច្ចៈណាខ្ញុំម្ចាស់ព្រមព្រៀងជាមួយនឹងស្វាមីតាមពាក្យសច្ចៈនោះពួកអមនុស្សពួកទេវតានិងពួកសត្វដែលកើតហើយនិងសត្វដែលត្រូវកើតមានក្នុងទីនេះចូលធ្វើនៅសេចក្តីខ្វល់ខ្វាយចំពោះខ្ញុំខ្ញុំសូមព្រមព្រៀងជាមួយនឹងស្វាមីហើយសូមស្លាប់ជាមួយនឹងស្វាមីណាដើម្បីឲ្យបាននៅពាក្យសច្ចៈនិងភាពស្មោះត្រង់របស់ព្រះនាងចំពោះព្រះស្វាមីដែលជាទីពេញបតីនឹងការជាប់ជំពាក់ដោយសត្វទាំងសង្ខារការដែលសត្វទាំងសង្ខារនោះត្រូវសេចក្តីຕົកប៉ះពាល់ហើយអ្នកដែលជាទីស្រឡាញ់នឹងក៏ត្រូវសោកសៅក៏ត្រូវខើຕົកជាមួយនឹងអ្នកដែលជាទីស្រឡាញ់នោះនេះគឺជាការប៉ិតណាជាការប៉ិតនៃធម្មជាតិជាការប៉ិតនៃចិត្តនឹងណាដែលមិនបានអប់រំហើយរមែងសោកសៅរមែងសោកសៅដល់ក្រៃលែងចំណាយព្រះអរិយបុគ្គលដែលលោកបានកំណត់ដឹងដោយបញ្ញារមែងកំចាត់បង់នៅសេចក្តីសោកដោយតែព្រះអង្គសម្ដែងថាសេចក្តីសោកកើតមកអំពីសេចក្តីស្រឡាញ់ណាភ័យក៏កើតមកអំពីសេចក្តីស្រឡាញ់ដែរណាសេចក្តីតក់ស្លុតការភ័យខ្លាចទាំងអស់ហ្នឹងកើតមកអំពីការស្រឡាញ់ណាការដែលមិនមានការជាប់ជំពាក់ដោយការស្រឡាញ់ហើយសេចក្តីសោកក៏មិនមានភ័យក៏មិនមាននេះគឺជាបញ្ញាមួយដែលប្រកបដែលសត្វលោករត់ឃើញទេណាត្រូវសោយសោកត្រូវសោកសៅព្រោះតែបាត់បង់នៅរបស់ជាទីស្រឡាញ់ឬក៏ការជាប់ជំពាក់ដោយអត្តាការហួងហែងចំពោះសត្វនិងសង្ខារចំពោះអត្តាតួខ្លួនដូច្នេះទៅក៏ត្រូវកើតទុកត្រូវលំបាកណាព្រោះតែណាសេចក្តីស្រឡាញ់នឹងបៀតបៀនហើយហើយព្រះនាងចន្ទាទេវីក៏បានពោលទៀតថាពួកទេវតាពួកសត្វកើតហើយនិងសត្វដែលត្រូវកើតទាំងអស់ដែលមកក្នុងទីនេះសូមអ្នកទាំងឡាយរក្សាខ្ញុំជាមនុស្សអនាថាដែលស្វែងរកទីពឹងខ្ញុំសូមអង្វរព្រះស្វាមីដែលពួកបជាមិត្តបច្ចាញ់មិនបានចំពោះលោកទាំងឡាយអង្វរទេវតាអង្វរសត្វសត្វទាំងអស់ជួយណាសូមឲ្យជួយណាហើយបានពោទៀតថាពួកអមនុស្សនឹងសម្ដៅដល់ទេវតាគឺសម្ដៅទៅព្រះអិនហ្មងសកៈទេវរាជ
ក៏បានប្រកាសដល់ពពួកទេវតាទាំងឡាយនោះដើម្បីឲ្យពួកទេវតាទាំងឡាយនោះមកជួយណាមកជួយព្រះបរមពោធិសត្វក្នុងការនោះប្រអិនណាប្រអិនក្តៅអាសនៈណាដោយពាក្យសច្ចៈរបស់ពនាងដែលភក្តីភាពរបស់ពនាងចំពោះព្រះស្វាមីអញ្ចឹងទៅប្រអិនក្តៅអាសនៈប្រហុចផុតអំពីចេញអំពីវិជ្ជយានប្រសាទណាចេញអំពីឋានតាវតឹងមកសំដៅមកក្រុងពុភវតីកាន់ដំបងកវីមកឬស្វិតឆ្វាត់មកមកគំរាមកាច់បំបាក់ពិធីបូជាយញ្ញរបស់ខន្ធហាលព្រាមទម្លាយនៅរបងនៅមហាជននោះប្រអល់ជាជួឆោចូលទៅណាចូលទៅគំរាមដល់ពរាជាគំរាមដល់ខន្ធហាលព្រាមស្ដីឲ្យពរាជាណាបានក្នុងការនោះព្រះអិនណាបានលើពាក្យនោះហើយក៏ក្រវីដំបងដែកបំភ័យពរាជានោះហើយនិយាយនឹងពរាជាដូចនេះថាមនាលស្ដេចកាលកណីព្រះអង្គចូលដឹងចុះខ្ញុំឲ្យកុំឲ្យខ្ញុំសំពងក្បាលព្រះអង្គឡើយណាព្រះអង្គកុំសម្លាប់បុត្រច្បងជាអ្នកអង្គអាចដូចជាសីហៈជាអ្នកមិនបន្ទុះមនាលស្ដេចកាលកណីព្រះអង្គធ្លាប់ឃើញអ្នកណាដែលសម្លាប់បុត្រភរិយានិងសេដ្ឋីកហបតីជាអ្នកមិនបន្ទុះព្រោះប្រាថ្នាថាសួរនោះដែលមានទេដែលមានអ្នកណាម្នាក់ដែលសម្លាប់នៅបុត្រភរិយាអ្នកដែលតៃឲ្យបានទៅកាន់ឋានសួគ៌ទេហាឲ្យពរាជាហ្នឹងឯងយើងពិចារណាមើលឲ្យកាលណាតែអវិជ្ជាមិនដឹងចេះតែទៅហើយចេះតែបៀតបៀនទៅចំពោះអ្នកដតីគាត់ថាធ្វើពិធីបូជាយ៉ាងហ្នឹងទៅបានទៅកាន់ទេវតាបានសេចក្តីសុខហើយអ្នកដតីគេកើតទុកនោះគ្រប់គ្នាទាំងអស់សុទ្ធតែប្រាថ្នានៅជីវិតខ្លាចចំពោះសេចក្តីស្លាប់ហើយតែបៀតបៀនអ្នកដតីហ្នឹងណាហើយបានក្នុងការនោះប្រអិនបានដេញណាដេញពរាជាធ្វើបាបពរាជាហើយពរាជានឹងខន្ធហាលព្រាមការដែលឃើញប្រអិនមកលេងដំបងមកលើចាច់ចែងចឹងហើយខ្លាចឲ្យគេប្រឡែងឲ្យគេស្រាយនៅពរាជបុត្រឲ្យគេស្រាយនៅអ្នកដែលត្រូវបូជាយ៉ាងហ្នឹងហើយនឹងសត្វទាំងអស់ស្រាយចេញទៅបើករបងមកមហាជនដែលទម្លាយរបងចូលបានទៅហើយលេងដុំដីដុំថ្មម្នាក់ម្ដុំចំខន្ធហាលព្រាមស្លាប់ទៅហ្នឹងចែកបន្តែនិយាយពីក្នុងនឹងការលខន្ធហាលព្រាមបានលើពាក្យនោះហើយទាំងពរាជាឃើញសកទេវរាជដែលព្រះអង្គមិនធ្លាប់បានឃើញនេះទើបឲ្យគេស្រាយចំណងឲ្យស្រាយចំណងចេញអំពីជនទាំងពួងឲ្យដូចជាមិនមានសេចក្តីបៀតបៀនចឹងដោះលែងអ្នកទាំងអស់ហ្នឹងឲ្យមានសេរីសួស្តីវិញអ្នកទាំងឡាយកុំភ័យយើងឲ្យជីវិតហើយយើងឲ្យជីវិតហើយមិនតាមតែប៉ុណ្ណោះមហាជន
កាលដែលមហាជនទាំងអស់រួចអំពីចំណងហើយក្នុងការនោះពួកជនដែលប្រជុំគ្នាក្នុងកន្លែងនោះក៏នាំគ្នាគប់ម្ដុំដីម្នាក់ម្ដុំដីម្នាក់ទៅស្លាប់ណាខណ្ឌាហាលព្រៀមនឹងស្លាប់បាត់បង់ជីវិតធ្លាក់ទៅកាន់នរកទៅណាហើយពួកជនដែលត្រេកអរគ្រប់គ្រងនៅក្នុងការបូជាយ៉ាយហ្នឹងក៏ត្រូវស្លាប់ធ្លាក់ទៅនរកណាស្លាប់នឹងរឿងបាបកម្មដែលអ្នកបៀតបៀនចំពោះអ្នកដតីធ្វើឲ្យអ្នកដតីនឹងកើតទុកធ្វើឲ្យអ្នកដតីនឹងលំបាកនេះជារឿងបាបកម្មបានព្រះអង្គសម្ដែងថាពួកជនទាំងពួងធ្វើបាបហើយនឹងធ្វើបាបកម្មហើយទៅកាន់នរកយ៉ាងណាពួកជនមិនធ្វើបាបហើយទៅកាន់អំពីលោកនេះណាទៅអំពីលោកនេះទៅក៏បីបាននៅកាន់សុគតិភពក៏យ៉ាងនោះឯងហ្នឹងព្រះអង្គសម្ដែងណាណាធ្វើបាបរំលែងទៅកាន់នរកយ៉ាងណាជនមិនធ្វើបាបរំលែងចេញអំពីលោកនេះទៅកាន់សុគតិភពគឺមនុស្សនិងទេវតាណាឋានអិនប្អិនប្រមណាណាដែលជាកំណើតល្អនិងអ្នកមិនធ្វើបាបណាគ្រាន់តែមិនធ្វើបាបហ្នឹងរំលែងទៅកាន់ទេវតារំលែងទៅកាន់សុគតិភពនឹងគ្រាន់តែមិនធ្វើបាបព្រះអង្គសម្ដែងថាសព្វេបវត្ថានិរិយងយថាតាំងបាបកម្មំកវត្ថាអ្នកអ្នកហេបាបកម្មំកត្វាលភេសុលភាសុគតិឥតោកន្តងណាពួកជនទាំងពួងធ្វើបាបហើយទៅកាន់នរកយ៉ាងណាពួកជនមិនធ្វើបាបកម្មហើយទៅអំពីលោកនេះទៅក៏បីបានទៅកាន់សុគតិភពក៏យ៉ាងនោះណាព្រះអង្គសម្ដែងហើយកាលដែលពួកជនទាំងអស់រួចអំពីចំណងហើយក្នុងកាលនោះពួករាជបរិយក៏មកជួបជុំគ្នាណាចំពោះព្រះបរមពោធិសត្វក្នុងកាលនោះមហាជនម្រងកាត់ក្តីព្រះរាជាសម្លាប់ព្រះរាជាទៀតណាព្រះរាជាអន្តបៀលនាំគ្នាបម្រងសម្លាប់ព្រះរាជាតើណាតែក្នុងកាលនោះព្រះបរមពោធិសត្វខាត់ព្រះបរមពោធិសត្វខាត់ទៅបានក្នុងកាលនោះមហាជននឹងគេថាយើងប្រទានជីវិតយើងឲ្យជីវិតដល់ព្រះរាជាប៉ុន្តែមិនប្រទានរាជសម្បត្តិដល់ព្រះរាជាទៀតទេបំបោកបងព្រះរាជាចេញអំពីនគរឲ្យតែធ្វើជាអ្នកចាន់ឌៀលទៀតនោះណាហើយបានមហាជនទាំងអស់ដែលរួចអំពីចំណងក្នុងការនោះពួករាជកញ្ញាណាពួកទេវៈបរោះណាទាំងអស់នឹងហើយពួកទេវៈកញ្ញាទាំងអស់ក៏មកជួបជុំគ្នាដើម្បីនឹងបូជាដើម្បីនឹងអភិសេកនៅចន្ទកមារតែពួកជនទាំងអស់រួចអំពីចំណងក្នុងការនោះពួករាជបរិស័ទក៏មកជួបជុំគ្នាក្នុងទីនោះក៏ប្រជុំគ្នាលើកឡើងនៅសម្ពុតតុងលើកឡើងនៅតុងដើម្បីបូជាអភិសេកចំពោះព្រះបរមពុទ្ធិស័ទឲ្យបានជាព្រះរាជាណាការបពួកជនទាំងអស់រួចអំពីចំណងហើយក្នុងការនោះពរិយកញ្ញាដែលមកជួបជុំគ្នាក្នុងទីនោះក៏មកប្រជុំគ្នាលើកឡើងនៅតុងសម្ពត្តិកាលពួកជនទាំងអស់រួចអំពីចំណងហើយក្នុងកាលនោះពួកទេវៈបរោះដែលមកជួបជុំគ្នាក្នុងទីនោះក៏មកប្រជុំគ្នាលើកតុងសម្ពត្តិ
ណាហើយពួកទេវកញ្ញាទាំងអស់នឹងក៏មកជួបជុំគ្នាការដែលពួកជនទាំងអស់បានជាច្រើនបានត្រេកអររីករាយក៏បានបាវគងទូងនៅអនន្តភេរីណាគាត់ថាស្គរនោះលើពេញព្រះនគរក្នុងការដែលចន្ទកមារចូលទៅក្នុងព្រះនគរពួកជនក៏បានប្រកាសពីការរួចចំណងរបស់ព្រះរបស់ពួកសត្វទាំងអស់ដែលបានព្រះអម្ពីចំណងហើយព្រះបរមពុរសត្វក៏បានរួចទៅក៏បាននៅគ្រប់គ្រងរាជសម្បត្តិពេលមួយនោះទៅជួបបៃតាដែលគេបោះបង់ចោលនោះណាទៅបៃតាហ្នឹងក៏ទទួលបុត្រណាហើយសួរបៃតាបៃតាត្រូវការអីណាហើយក៏បានឲ្យគេរៀបចំនៅអ្វីអ្វីដែលជាតម្រូវការរបស់បៃតាណាឲ្យមានការរៀបចំនៅទីកន្លែងដ៏សមរម្យប៉ុន្តែបបៃតាហ្នឹងត្រូវគេបបោបងចោលឲ្យទៅនៅជាមួយពួកចន្ទឌៀលណាហើយធ្លាប់ជាស្ដេចណាឥឡូវត្រូវគេបោះបង់ចោលឲ្យទៅនៅពួកចន្ទឌៀលទៅមហាជនគេកាត់ទោសព្រះជាមិនសម្លាប់មែនប៉ុន្តែមិនឲ្យនៅក្នុងនគរទាំងទីបោះបង់ចេញអំពីក្រុងពភវតីនឹងទៀតណាមិនឲ្យនៅនឹងទេចេញផុតពីនឹងទៅណាហើយក៏ក្រោយមកអស់វជនទៅទៅកាន់នរកទៅណាចំណែកខាងព្រះបរមពុរស័ក្តិនឹងបរិស័ទដែលជ្រះថ្លាចំពោះព្រះអង្គអស់ជីវិតទៅក៏ទៅកាន់សុគតិភពនឹងតាមយថាកម្មទៅរឿងហ្នឹងព្រះអង្គសម្ដែងចប់ទៅបានព្រះអង្គសម្ដែងប្រាភិក្ខុទាំងឡាយថាមនីភិក្ខុទាំងឡាយខន្ធហាលព្រាមហ្នឹងមិនមែនព្យាយាមសម្លាប់តថាគតហ្នឹងតែក្នុងជាតិនេះទេណាភិក្ខុទេវតាហ្នឹងណាមិនមែនជាយាមសម្លាប់តថាគតតែក្នុងជាតិនេះទេសំបីតែជាតិកន្លងទៅហើយហ្នឹងក៏ធ្លាប់ព្យាយាមដើម្បីនឹងសម្លាប់តថាគតដែរណាធ្វើគតតថាគតដែរណាបានព្រះសម្មាសម្ពុទ្ធព្រះអង្គប្រកាសនៅអរិយសច្ចធម៌ប្រកាសនៅអរិយសច្ចធម៌មានទុក្ខសច្ចៈសមុទយសច្ចៈនិរោធសច្ចៈមគ្គសច្ចៈបរិសុទ្ធទាំងអស់ណាបានសម្រាប់មគ្គផលបានសម្រាប់មគ្គផលណាច្រើនច្រើនគ្នាព្រោះបានឃើញអំពីទុក្ខណាហេតុដែលនាំឲ្យកើតទុក្ខឃើញនៅព្រះនិព្វាននិងបដិបទាទៅកាន់ព្រះនិព្វានណានឹងព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងចេញមកគឺមានប្រយោជន៍ដល់មហាជនយានេះឯងបានក្នុងកាលនោះព្រះសាស្តាកាលដែលទ្រង់នាំបឋមទេសនានេះមកហើយក៏បានប្រកាសនរិយសច្ចធម៌ត្រាស់ថាមនីភិក្ខុទាំងឡាយមិនមែនតែក្នុងកាលឥឡូវនេះតែប៉ុណ្ណោះទេតែក្នុងកាលមុនភិក្ខុទេវតាព្យាយាមដើម្បីសម្លាប់តថាគតនឹងក៏មកច្រើនដែរព្រោះអាស្រ័យយើងតែម្នាក់ដូច្នេះហើយទើបទ្រង់ប្រជុំជាដកនឹងព្រះសម្មាសម្ពុទ្ធព្រះអង្គប្រជុំជាដកថាណាខន្ធហាលព្រាមនោះក្នុងកាលនោះបានមកជាភិក្ខុទេវតាពន្យាងគោតមីទេវីជាព្រះជាយាបានមកជាព្រះមហាមាយាជាព្រះមហាមាយាជាពមេតាណាពមេតាពីមុនបានមកជាពមេតាឥឡូវ
តនាងចន្ទាទេវីណាគឺប្រពន្ធពជាតិមុននោះណាបានមកជារាហុលមេតាគឺមនាង7ហើយព្រះវៈសុវៈសលៈណាគឺបុតក្នុងកាលនោះបានមកជាព្រះរាហុលហើយព្រះសេឡាកុមារីជាព្រះបលវណ្ណាព្រះសុរៈកុមារគឺជាព្រះអនន្តព្រះរាមកោតៈជាព្រះកាសបៈព្រះភ័តសេនៈជាព្រះមោគលានហើយព្រះសុរិយៈកុមារជាព្រះសិរីបុត្រសកទេវរាជក្នុងកាលនោះបានមកជាព្រះអនុរុទ្ធហើយបរិស័ទក្នុងកាលនោះបានមកជាពុទ្ធបរិស័ទក្នុងកាយឥឡូវនេះហើយចំណែកខាងចន្ទកុមារក្នុងកាលនោះគឺយើងជាព្រះសម្មាសម្ពុទ្ធនេះឯងណាចប់ចន្ទកុមារជាដកណាសូមអនុមោទនាទុក្ខបត្តាចនន្តង្ខាភយាបត្តាចនភយាសោកាបត្តាចនិសោកាហន្តសម្បេបេបានិណោសត្វទាំងឡាយទាំងពួងសេចក្តីទុកសូមឲ្យជាសាទបាទសេចក្តីទុកទៅដែលដល់ហើយនៅភ័យសូមឲ្យជាសាទបាទភ័យទៅដែលសេចក្តីសោកសូមឲ្យជាសាទបាទសេចក្តីសោកទៅអងទោសឯណាដែលខ្ញុំព្រះករុណាហើយក្នុងព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាស់សូមព្រះពុទ្ធព្រះធម៌ព្រះសង្ឃអត់នៅទោនោដល់ខ្ញុំព្រះករុណាសូមអនុមោទនា